بسم الله، السلام عليكم ورحمة الله وبركاته. وعليكم السلام ورحمة الله الحمد لله، وبركاته. يعني إن شاء الله تاني يعني من كم تي شوف شو ممكن يعني ما يجاير ملاي ما لك لا ربع ساسنا إسلام بوجي كتقول إن كان ما يكون متى يعني جام تيك تو ما يريد جام ما يبي رلون تيك جاي كا شليت أكا សួរសុខទុក្ខបន្ទួនទាំងពីរឧស្សាហ៍ទាំងពីរអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតុះអាឡៃគុំអស្សឡាមរ៉ាហ្មាតុលឡោះវ៉ាបារកាតុះអស្សាហ៍សុខសប្បាយទាំងអស់គ្នាអ៊ីនឆាអល់ឡោះអលហ៊ំឌីលឡាអានាតាជីដរទ្រូលកាសទីតប្រៃប្រូច្រើនឡើយតាមស្រាប់ស្រាប់មកវាអាចថាប៉ះពាល់ដល់កណ្ដសុំពីអល់ឡោះថាមិនអីទេចាអ៊ីនឆាអល់ឡោះមកមកវាអ៊ីនឆាអល់ឡោះយើងរួចទៅហើយពាក់ព័ន្ធនឹងបញ្ហាកូវីដរបស់យើងនេះឥឡូវដល់ណាហើយនៅតាមតំបន់មួយមួយនៅខាងតកែវនេះពីភូមិហើយបាត់ភូមិស្លាមយើងស្លាមយើងទាំងពីរនេះដោយសារវាហុកចេញមកហើយឃើញថាពូមួយភូមិស្លាមភូមិមួយទៀតនេះគឺខាងនៃស្លាមដែលកើតប៉ុន្តែនៅក្នុងភូមិយើងច្បាស់ច្បាស់គ្នាអញ្ចឹងណាអូវាទៅកើតឡើងនៅការបាត់ទាំងពីរហើយរយៈពេល14ថ្ងៃហ្នឹងបាត់ភូមិមានកើតរហូតដល់ជាង10អ្នកបាត់ភូមិខ្លះហើយនៅអ្នកពាក់ព័ន្ធមួយចំនួនទៀតកំពុងតែធ្វើតេស្តណាបណ្ដាអឡោះស្តាសំពីអល់ឡោះអោយស្លាមអត់ទាំងអស់គ្នាអ៊ីនសាអល់ឡោះហើយនេះមានពាក្យមួយមានឃើញថាវាដូចជាបញ្ហានេះសកលហើយឥឡូវនេះស្រុកបើស្រុកយើងដូចជាពេញអស់ហើយខេតដែលមិនធ្លាប់កើតមានក៏កើតមានដែរហើយសុំអត់មានអីក្រៅពីសុំបួងសួងពីអល់ឡោះជាម្ចាស់ឲ្យយើងឆាប់រួចផុតពីបលាទាំងអស់គ្នានេះហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាបានស្លាមទាំងអស់គ្នាផ្សំឡោះសាស្ត្រយើងចាប់ផ្ដើមឬក៏យើងចាំបន្តិចទៀតពី3នាទីទៀតទេចាំបងប្អូនយើងបន្តិចបើដល់ចម្រៃយ៉ាងឥឡូវវារៀងទៅដែរតែយ៉ាងច្រើនជឺចិត្តម៉ោង8ហើយយឺតអញ្ចឹងអាចហើយយើងមានសេចក្តីប្រកាសឲ្យដែរអាចបងប្អូនគាត់បានដឹងពីពេលវេលាហើយក៏មិនដាច់ជួកាលអាចថានៅជាប់សញ្ញាអត់ទាន់ហើយឬក៏អីចឹងទៅចឹងយើងមិនតិចទៀតអ៊ីនសាអល់ឡោះចឹងអាចថាម៉ោង8 10នាទីយើងនឹងចាប់ផ្ដើមតែម្ដងអ៊ីនសាអល់ឡោះនៅវិធានបទរបស់យើងឡូទុនមសានៅភ្នំពេញអត់អីណាឯតំបន់ច្រាំងចម្រេះអីឥឡូវធូរស្រាលហើយឬក៏យ៉ាងម៉េចកាមុនអត់អីទេអល់ហាំទូលីឡាបងប្អូនជាងនៅនេះអត់អីទេអត់អីដោយសារគាត់នៅភ្នំពេញឃើញថាវាគាត់ស្គាល់បញ្ហានៅមុនគេហើយគាត់ដឹងវិធីសាស្ត្រការពារឥឡូវបងប្អូននេះការពារបានល្អប្រសើរអល់ហាំទូលីឡាគាត់ជួបតែបញ្ហានឹងយូរហើយគាត់ដឹងតាមរយៈស្គរណែនាំផ្សេងៗក៏ដូចជាទូទួនយើងដែលបានបកស្រាយគំផ្សេងៗពាក់ព័ន្ធនឹងបញ្ហាហ្នឹងជាងអល់ហាំទូលីឡាពួកគាត់ការពារបានល្អនេះជាសាបប៉ុន្តែយើងកុំភ្លេចអ្នកដែលកំណត់នៅសាបប
គឺអល់ឡោះស៊ុបហានូតាឡាយើងឃើញថាការអនុវត្តនៅសម្បាប់ដោយផ្លេចអ្នកកំណត់នៅផលនឹងអត់បានផលទៅដែរជាងទន្ទឹមនៅមូលហេតុដែលយើងធ្វើគឺកំភ្លេចអ្នកដែលកំណត់ផលឲ្យយើងជាងអ្វីៗទាំងអស់ថាត់នៅលើកដកដារបស់អល់ឡោះស៊ុបហានូតាឡាជាគោលប៉ុន្តែយើងត្រូវបានអល់ឡោះសូឡាប្រាឲ្យធ្វើនៅមូលហេតុជាក់ស្ដែងដើម្បីការពារខ្លួនពីបកអក្រក់ហើយជាពិសេសគឺយើងអនុវត្តតាមសេចក្តីណែនាំរបស់ស្ថាប័នជំនាញដូចជាក្រសួងសុខាភិបាលផ្សេងៗដើម្បីការពារខ្លួនពាក់ព័ន្ធនឹងបញ្ហានោះអូឡាអានដល់ឡាឃើញថាឥឡូវនេះដូចជាយើងមើលជាក់ស្ដែងទៅដូចជាតាមខេត្តឆ្នើមវិញឥឡូវនេះដូចជាសាស្ត្រាចារ្យបានលើកឡើងថាតកែវវិញហើយនៅខេត្តផ្សេងៗយើងមើលទៅត្រានៃការឆ្លងក៏រៀងច្រើនដែរចឹងវាជារឿងមួយគួរឲ្យព្រួយបារម្ភហើយពិសេសបងប្អូនខ្លះគាត់នៅតាមស្រុកតាមភូមិគាត់ចេះតែមានយោបល់ថាយើងអត់អីទេយើងនៅស្រុកភូមិខ្លាចតែអ្នកនៅខ្លាចតែអ្នកនៅកំពង់សោមវាថាគាត់យកព័ត៌មានចាស់ចាស់យកមករំលឹកណាពីដល់នេះយើងឃើញថាភាគរយនៃការឆ្លងគឺមានច្រើននៅតាមខេត្តពិសេសក៏តាមជនបទដូចជានៅតកែវអីហ្នឹងគឺនៅភូមិលោតឆ្ងាយមែនទែនដោយថាដាច់ស៊ីហាលដែរអញ្ចឹងមានការឆ្លងដែរដល់អញ្ចឹងវាជារឿងមួយដែលតម្រូវឲ្យយើងទាំងអស់គ្នាមានការប្រុងប្រយ័ត្នបើទោះជានៅកន្លែងណាក៏ដោយចាំងងហើយសង្ឃឹមថាដូចជាសាស្ត្រមសាបានលើកឡើងបែបនេះយើងកុំភ្លេចការប្រអត់ការគោរពរបស់យើងទៅចំពោះអល់ឡោះជាម្ចាស់ព្រោះមិនមានអ្វីដែលអាចជួយយើងបានក្រៅពីការឌូអាជាមួយនឹងការធ្វើនៅមូលហេតុទាំងឡាយដែលនាំឲ្យយើងរួចផុតពីបាទឡានីទេអញ្ចឹងយើងឃើញថាដល់បងហើយសិស្សយើងចាប់ផ្ដើមកម្មវិធីរបស់យើងអ៊ីនសាអល់ឡោះអ៊ីនសាអល់ឡោះបិស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមអលហាំឌូលីឡាហិរ៉ាប៊ីលអាលាមីនវ៉អូសលីវ៉អូសលីមូអាឡាអាស្រាហ្វីលអានបីយ៉ាអ៊ីវ៉លមូរសាលីននប៊ីណាវ៉ហាប៊ីប៊ីណាលមូស្តាហ្វាមូហាំម៉ាឌិនសលឡាឡោះអាឡៃហ៊ីវ៉សាឡាំវ៉អាឡាអាលីហ៊ីវ៉សាហ្បីហ៊ីវ៉មានស្តាន់ណាប៊ីស៊ុនណាទីហ៊ីអ៊ីឡាយោមីឌីនرب اشرح لي صدري ويسر لي امري واحلل عقده من لساني يفقه قولي اللهم لا علم لنا الا ما علمتنا وعلمنا ما ينفعنا وزدنا علما ثم اما بعد فالسلام عليكم ورحمه الله وبركاته الحمد لله السلام الله وبركاته ربكم ساجي ثمي جمهور استاذ توتون جيل تيو 2 نيت هاي ក៏សូមគោរពស្វាគមន៍ចំពោះបងប្អូនទាំងអស់ដែលកំពុងតែតាមដានទស្សនាកម្មវិធីរបស់យើងនៅថ្ងៃនេះគឺការlive ផ្ទាល់ពីទំព័រ Facebook វេទិកាអប់រំអំពីអ៊ីស្លាមហើយវិធានបទដែលយើងយកមកជជែកនឹងពិភាក្សាគ្នាក៏ដូចជាចែករំលែកចំពោះបងប្អូនទាំងអស់គ្នានៅពេលនេះគឺតាក់ទងនឹងវិធានបទដែលយើងក៏បានបង្ហាញជូនពីថ្ងៃហើយផងដែរហើយវិធានបទនោះគឺអនាម័យនៅក្នុងសាសនាអ៊ីស្លាមចឹងអ៊ីនសាអល់ឡោះយើងសង្ឃឹមថាអូសាសទាំងពីរក៏ដូចជាបងប្អូនទាំងអស់គ្នាយើងនឹងធ្វើការចូលរួមចែករំលែកគ្នាតែគណិតមើលថាយើងនៅក្នុងច្បាប់ស្នេហ៍សាសនាអ៊ីស្លាមរបស់យើងមានការយកចិត្តទុកដាក់បែបណាខ្លះនៃចំពោះការអនាម័យនៅក្នុងការរស់នៅសម្រាប់ជាអ្នកដែលគោរពតាមសាសនាអ៊ីស្លាមអល់ហាំឌូលីឡាអ៊ីស្លាមជារួមមានការយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះអនាម័យឬក៏យើងហៅថាអណវ៉ាហ្វាដែលជាភាសាអារ៉ាប់ហៅថាអណវ៉ាហ្វាគឺអ៊ីស្លាមមានការយកចិត្តទុកដាក់មែនទែនហើយអ៊ីស្លាមមានការជំរុញចំពោះសាសនិករបស់ខ្លួនអ្នកដែលមានជំនឿ
ជឿចំពោះអល់ឡោះជាម្ចាស់ជឿថាព្យាករីមូហាម៉ាត់សល្លោះអាឡៃវ៉ាសាឡាមជាអ្នកនាំសាររបស់ទ្រង់នោះគឺបានជំរុញឲ្យធ្វើការយកចិត្តទុកដាក់ចំពោះអនាម័យចំពោះការសម្អាតហើយការសម្អាតនេះគឺមិនសំដៅទៅលើតែរូបភាពរូបរាងនៅខាងក្រៅទេសម្អាតរូបរាងខាងក្រៅវាជាផ្នែកមួយហើយមួយទៀតគឺខាងក្នុងថាចិត្តរបស់យើងឲ្យមានភាពជ្រះស្អាតអំពីការចំណែនជានេះអំពីគំនិតអាក្រក់ទាំងឡាយដែលអាចនឹងកើតមាននៅក្នុងអារម្មណ៍របស់យើងអ៊ីស្លាមក៏ជំរុញឲ្យយើងមានការយកចិត្តទុកដាក់ក្នុងការសម្អាតផ្នែកនេះផងដែរហើយមួយទៀតអ៊ីស្លាមក៏បានជំរុញឲ្យមានការយកចិត្តទុកដាក់ការសម្អាតផ្នែកគេហៅថារូហ៊ីផ្នែកដែលយើងមើលមិនឃើញគឺផ្នែកគោលជំនឿផ្នែកអីនឹងផងដែរអញ្ចឹងហើយបានជាមានការរំលឹកដល់តម្លៃខ្ពស់ចំពោះអ្នកដែលមានការសម្អាតចិត្តរបស់គាត់អំពីប្រការដែលមិនគប្បីប្រការដែលមិនត្រឹមត្រូវខ្ញុំនៅចាំមានរឿងមួយដែលកើតឡើងនៅសម័យព្យាករីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្វសាឡាមនៅពេលដែលលោកកំពុងតែអង្គុយជួបជុំគ្នានៅក្នុងមស្ជីដនៅក្នុងមស្ជីដណាបាវីនៅមស្ជីដហារ៉ាមនៅទីក្រុងមាឌីណានៅពេលបច្ចុប្បន្ននោះគឺដល់ពេលដែលគាត់អង្គុយជាមួយនឹងមិត្តភ័ក្តិរបស់អ្នកដែលសហវត្តទាំងអស់នៅពេលនោះគឺមានបរិសុទ្ធម្នាក់ដើរចូលមកហើយព្យាករីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្វសាឡាមលោកបានបញ្ជាក់ថាប្រសិនបើនរណាម្នាក់ក្នុងចំណោមអ្នកទាំងអស់គ្នានេះចង់ឃើញបរិសុទ្ធដែលគាត់នឹងចូលឋានសួគ៌ចូលសួគ៌របស់អល់ឡោះស៊ុបហានាហូវតអាឡាហើយឥឡូវនេះគាត់កំពុងតែដើរនៅលើដីនេះឲ្យមើលទៅបរិសុទ្ធដែលកំពុងតែដើរចូលមកនោះម្ចាស់ខ្លួនគាត់អត់បានដឹងទេតែអ្នកនៅក្នុងការអង្គុយនៅជុំជាមួយនឹងព្យាករីយាមូហាម៉ាត់សល្លោះអាឡៃហ្វសាឡាមលោកគាត់បានដឹងស្គាល់ឃើញបរិសុទ្ធដែលដើរចូលមកនោះព្យាករីយាមូហាម៉ាត់សល្លោះអាឡៃហ្វសាឡាមលោកបានលើកសាច់រឿងនេះចំនួនបន្តគ្នា2 3ដងរហូតម្នាក់ក្នុងចំណោមពួកគាត់នោះគាត់មានអារម្មណ៍ថាមានចិត្តថាចង់បានអញ្ចឹងដែរអញ្ចឹងហើយគាត់ក៏ចង់តាមដានថាតើបរិសុទ្ធដែលព្យាករីដែលនៅយើងស្វាឡោឆ្នាំគាត់សរសើរបែបនេះនេះគាត់បានធ្វើនៅទង្វើអ្វីខ្លះនៅផ្ទះរបស់គាត់ព្រោះនៅខាងក្រៅផ្ទះគាត់បានពិនិត្យមើលឃើញអស់ហើយដូចថាមិនលើសពីអ្វីដែលគាត់បានធ្វើជារៀងរាល់ថ្ងៃទេអញ្ចឹងបរិសុទ្ធនោះក៏បានរកវិធីដើម្បីបានទៅសុំសម្រាកនៅផ្ទះរបស់បរិសុទ្ធដែលថាគាត់នឹងចូលឋានសួគ៌នោះនៅពេលដែលគាត់សម្រាកមួយយប់ទៅឃើញថាទង្វើដែលគាត់ធ្វើនៅក្នុងផ្ទះរបស់គាត់អំពីប្រការសំយ៉ាងសណាត់និងអីបែបផ្សេងៗក៏មិនច្រើនណាស់ណាដែរមិនទាន់ដល់គេហៅថាចំណុចដែលខ្ញុំចង់លើកយកមកនិយាយតិចទៀតនឹងដល់ហើយអញ្ចឹងដល់ពេលដែលមិនឃើញថាច្រើនអញ្ចឹងគាត់ព្រលឹមឡើងគាត់និយាយត្រង់តែម្ដងគាត់ប្រាប់ថាមូលហេតុដែលគាត់ចង់មកដែលសម្រាប់នៅផ្ទះរបស់អ្នកនេះគឺដោយសារតែខ្ញុំបានឮព្យារ៉ូសូលឡោះឬអ្នកនាំសាររបស់អល់ឡោះស៊ុបហានវតអាឡាសលឡោះវ៉ាឡៃហ្វសាឡាមលោកតែងតែរំលឹកប្រាប់ពួកយើងនៅពេលដែលអ្នកដែលចូលថាអ្នកគឺជាអ្នកដែលនឹងចូលឋានសួគ៌ខណៈដែលខ្លួនកំពុងតែនៅលើលោកីនេះចឹងហើយបានជាខ្ញុំចង់ដឹងថាអ្នកបានធ្វើនៅទង្វើអ្វីខ្លះការគោរពសក្ការៈអ្វីខ្លះទៅចំពោះអល់ឡោះស៊ុបហានវតអាឡាទើបអ្នកទទួលបាននៅការតបស្នងដ៏ធំធេងបែបនេះអញ្ចឹងហើយគាត់ថាខ្ញុំបានផលិតមើលនៅទង្វើរបស់អ្នកដូចជាមិនមានអ្វីលើសពីទង្វើរបស់ខ្ញុំដែលខ្ញុំធ្វើរាល់ថ្ងៃនេះទេតើអ្នកមានអ្វីដែលពិសេសដែលខ្ញុំមើលមិនឃើញអញ្ចឹងហើយបរិសុទ្ធនោះក៏បានឆ្លើយថាទង្វើរបស់ខ្ញុំរៀងជារៀងរាល់ថ្ងៃគឺបែបនេះដូចតែអ្នកបានឃើញនៅក្រៅផ្ទះនៅក្នុងផ្ទះរបស់ខ្ញុំគឺដូចនេះក៏ប៉ុន្តែខ្ញុំនៅមានទង្វើមួយទៀតការប្រការមួយទៀតដែលខ្ញុំធ្វើអាចថាអ្នកមើលមិនឃើញនោះគឺមុនពេលដែលខ្ញុំ
បិទភ្នែកមុនពេលដែលខ្ញុំចូលដេកនោះគឺខ្ញុំតែងតែលើកលែងបារាសំអាតចិត្តរបស់ខ្ញុំអំពីការគុំគួនអំពីការកខឹងសម្បាចំពោះអ្នកដតីអ្នកដែលបានធ្វើអាក្រក់មកលើខ្ញុំគឺខ្ញុំតែងតែសំអាតទាំងអស់មិនមានចិត្តគុំគួនចំពោះនរណាម្នាក់នោះទេអញ្ចឹងបរិសុទ្ធនោះក៏អ្នកដែលតាមទៅស្នាក់ផ្ទះនោះថាចំណុចនេះហើយដែលអ្នកមានលក្ខណៈលើសពីខ្ញុំគាត់ថាដែលគាត់មិនបានធ្វើដូចជាបរិសុទ្ធដែលជាក្រៃយើងមូហាម៉ាត់សល្លោះសានបានថាសារនោះទេអញ្ចឹងនេះគឺជាចំណុចមួយដែលចង់បញ្ជាក់ពីគុណតម្លៃនៃការសម្អាតចិត្តរបស់យើងហើយមួយដែរការសម្អាតរាងកាយរបស់យើងនៅខាងក្រៅវាក៏ជាផ្នែកមួយសំខាន់រហូតមានការរំលឹកមានការណែនាំជាច្រើននៅក្នុងគម្ពីរអល់កុរអានក៏ដូចជាប្រសាសន៍របស់ជាក្រៃយើងមូហាម៉ាត់សល្លោះអាឡៃវ៉ាសាឡាំផងដែរហើយនៅក្នុងចំណោមប្រសាសន៍របស់ជាក្រៃយើងមូហាម៉ាត់សល្លោះអាឡៃវ៉ាសាឡាំនោះលោកបានបញ្ជាក់ថាអលអ៊ីម៉ានុបិទ្អុនវ៉ាសាប៊ូណាأو بضع وستون شعبة فأفضلها قول لا إله إلا الله وأدناها إماتة الأذى عن الطريق والحياء شعبة من الإيمان رواه البخاري ومسلم هديني من نيتها إيمان رواه قول جمنا رباه جن ربان كي باين جاي توجيه جد سب تيين جد سب رقا حق سب تيين ناي كنا ناي كناي رباه إيمان نكو بيان جد سب تيين رقا حق سب تيين ហើយផ្នែកដែលល្អជាងគេនៅរបស់គោលជំនឿនោះគឺពាក្យថាឡាអ៊ីឡាហាអ៊ីឡឡោះជាការពិតគ្មានទេម្ចាស់ដែលត្រូវគេគោរពពិតប្រាកដគឺមានតែអល់ឡោះហើយផ្នែកដែលទាបជាងគេគឺអ៊ីម៉ាកតុលអាដាអានិតរេកាសំអាតរបស់ដែលរារាំងជាឧបសគ្គនៅផ្លូវរបស់មនុស្សវលហាយ៉ាអ៊ុស៊ុបាតុនមីនអ៊ីម៉ានហើយការខ្មាស់អៀនវាជាផ្នែកមួយនៃគោលជំនឿផងដែរចំណុចដែលជាអំណះអំណាងនៅពេលនេះគឺការសម្អាតគឺការជួយធ្វើឲ្យល្អនៅបរិស្ថាននៅផ្លូវរបស់យើងរបស់អ្នកដតីអ៊ីស្លាមអ្នកដែលធ្វើបែបនេះអ៊ីស្លាមចាត់ទុកថាជាអំពើកុសលមួយជាអាម៉ាល់សាលេះមួយដែលអ្នកដែលធ្វើនោះទទួលបានការតបស្នងទទួលបានផលបុណ្យប៉ះឡាពីអល់ឡោះសុបហានាហ៊ូវ៉ាតអាឡានៅថ្ងៃជំនុំជម្រះអញ្ចឹងនេះវាជាការជំរុញមួយរបស់សាសនាអ៊ីស្លាមឲ្យយើងយកចិត្តទុកដាក់ក្នុងការថែរក្សាខ្លួនតានរបស់យើងនៅខាងក្រៅនិងខាងក្នុងរាងកាយរបស់យើងដូចខ្ញុំលើកឡើងបាញ់មិញហើយក៏អ៊ីស្លាមជំរុញឲ្យយើងថែរក្សាបរិស្ថានជុំវិញការរស់នៅរបស់យើងផងដែរពីនេះអ៊ីស្លាមយកចិត្តទុកដាក់គ្រប់ជ្រុងជ្រោយផ្ដល់សារៈសំខាន់ទាំងអស់ទាំងសម្រាប់ខ្លួនឯងនិងសម្រាប់អ្នកដទៃផងដែរអញ្ចឹងវាជាគោលការណ៍រួមរបស់សាសនាអ៊ីស្លាមមិនលើកទឹកចិត្តឬក៏មិនគ្រប់គ្រងការដែលយកសក់តឯងចង់បានល្អតឯងមិនគិតគូពីផលលំបាកមិនគិតគូពីតម្រូវការឬក៏ជួយថែរក្សាចំពោះអ្នកដទៃនោះទេអញ្ចឹងហើយបានជាមានប្រសាសន៍របស់ព្រះក្រៃយើងមូហាម៉ាត់សល្លោះអាឡៃហ្វាសលាមបានលើកឡើងថាឡាយូមីនុអ៊ុគុំហត្តាយូហិបលីអខីហ៊ីម៉ាយូហិបលីណាហ្វស៊ីហ៊ីដែលមានន័យថាជាការពិតគោលជំនឿរបស់ពួកអ្នកទាំងអស់គ្នាមិនទាន់ពេញលក្ខណៈមិនទាន់សម្ពូរណាមិនទាន់ពេញលេញនៅឡើយទេលុះត្រាតែគាត់ពេញចិត្តស្រឡាញ់ឲ្យអ្នកដទៃដោយតែគាត់ស្រឡាញ់ចំពោះខ្លួនឯងយើងនេះជាគោលការណ៍រួមជាទ្រឹស្ដីជាពាក្យសម្ដីជាការណែនាំមួយរួមសរុបគ្រប់ជ្រុងជ្រោយគ្រប់ចំណុចទាំងអស់នៃការរស់នៅរបស់យើងអ្វីដែលយើងចង់បានឲ្យល្អសម្រាប់ខ្លួនឯងយើងក៏ត្រូវចង់ឲ្យបងប្អូនយើងបានល្អដូចយើងដូចគ្នាចឹងនេះវាហើយស្ថិតក្នុងចំណោមប្រការទាំងនេះវាជាផ្នែកមួយវាជាចំណុចមួយដែលជាកម្មវិធីរបស់យើងគឺមានបំណងបែបនេះ
គឺមានបំណងចង់ចែករំលែកនៅចំណេះដឹងផ្សេងៗទាក់ទងនឹងច្បាប់នៃសាសនាឥស្លាមរបស់យើងដែលទួនទួនក៏ដូចជារូបខ្ញុំបានចេះចាំបន្តិចបន្តួចហើយវាជាចំណុចមួយនៃច្បាប់នៃសាសនាឥស្លាមរបស់យើងដើម្បីចូលរួមចែករំលែកជាពួកបងប្អូនទាំងអស់គ្នាដើម្បីយើងយកមកអនុវត្តសង្ឃឹមថាយើងនឹងទទួលបានផលបុណ្យទទួលបានប៉ះឡាពីអល់ឡោះស៊ុបហានាហូវ៉តអាឡាទាំងអស់គ្នាហើយទៅទៅនេះកម្មវិធីរបស់យើងមានដូចបងប្អូនជ្រាបស្រាប់គឺមានការអញ្ជើញចូលរួមពីសំណាក់វិក្កមយើងពីរនាក់គឺអ៊ុស្តាសវ៉ាហ្សាលីប៊ិនសាឡេះនិងអ៊ុស្តាសមូសាប៊ិនអាហ្មាត់ហើយអ៊ីនសាអល់ឡោះលោកទាំងពីរនឹងមានចូលរួមបកស្រាយនៅច្បាប់ឬក៏ចំណុចផ្សេងៗមួយចំនួនដែលពាក់ព័ន្ធនឹងការអនាម័យនៅក្នុងសាសនាឥស្លាមរបស់យើងអញ្ចឹងជាបឋមនេះខ្ញុំសូមលន់សូមគោរពអញ្ជើញអ៊ុស្តាសវ៉ាហ្សាលីប៊ិនសាឡេះដើម្បីចូលរួមចែករំលែកនៅចំណុចខ្លះខ្លះដែលអ៊ីស្លាមយើងដែលអ៊ីស្លាមបានជំរុញឲ្យមានការយកចិត្តទុកដាក់លើផ្នែកអនាម័យអញ្ចឹងសូមអញ្ជើញអ៊ុស្តាសវ៉ាលីតហ្វដលមស្គូរ៉ាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមالحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته ជាបឋមសូមគោរពអស្តាតអូស្មានដែលជាអ្នកកាន់កម្មវិធីនិងជាអ្នកដែលបានចូលរួមក្នុងកម្មវិធីនេះជាញឹកញាប់ហើយអូស្តាតមូសាក៏ដូចជាពុទ្ធមួយឥស្លាមរបស់យើងដែលតែងតែបានយកចិត្តទុកដាក់នៅក្នុងវេទិកាអប់រំសាសនាឥស្លាមរបស់យើងហើយនៅក្នុងប្រធានបទថ្ងៃនេះគឺខ្ញុំសូមចែករំលែកនៅអ្វីដែលខ្ញុំមានតាមរយៈផតតាមផ្សេងផ្សេងដែលសាសនាវិទូអ៊ីស្លាមបានលើកមកពន្យល់ប្រាប់ពីបងប្អូននៅក្នុងប្រធានបទរបស់យើងគឺអនាម័យនៅក្នុងសាសនាឥស្លាមយើងដឹងហើយថាសាសនាឥស្លាមជាសាសនាដែលអល់ឡោះស៊ុបហានវ៉តអាឡាបានជ្រើសរើសឲ្យបរិសិទ្ធឥស្លាមក្នុងការប្រតិបត្តិហើយជាសាសនាតែមួយគត់ដែលអល់ឡោះជាម្ចាស់ទទួលស្គាល់និងជាសាសនាតែមួយគត់ដែលអ្នកប្រតិបត្តិតាមអល់ឡោះជាម្ចាស់ផ្ដល់ផលឲ្យសម្រាប់ថ្ងៃបរលោកហើយអ្វីដែលសាសនាអ៊ីស្លាមយកចិត្តទុកដាក់បំផុតនៅក្នុងចំណោមប្រការសំខាន់ៗនោះគឺបញ្ហាអនាម័យនេះឯងព្រោះយើងដឹងហើយថាអនាម័យគឺជាតម្រូវការចាំបាច់ណាស់សម្រាប់មនុស្សគ្រប់រូបព្រោះប្រសិនបើមនុស្សក្នុងនាមជាអ្នកដែលមានក្នុងនាមជាមកខ្លុកដែលល្អជាងគេហើយបើគ្មានអនាម័យគឺវាមិនខុសពីមកខ្លុកផ្សេងៗនោះទេតែការបែងចែកមកខ្លុកដែលល្អជាងគេមនុស្សនោះគឺដោយសាររូបភាពនៃការមានអនាម័យក្នុងការរស់នៅក្នុងការទំនាក់ទំនងគឺចំណុចទាំងអស់នេះហើយដែលបង្ហាញថាមនុស្សគឺជាអ្នកដែលក្នុងចំណោមមកខ្លុកដែលល្អជាងគេក្នុងចំណោមរូបភាពដែលតកតទៅនឹងបញ្ហាអនាម័យនេះគឺដល់ពីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ៊ីសាឡាមលោកបានមានប្រសាសន៍ថាហ្វាអ៊ីនណាលីយាសាដេកាអាឡៃកាហុកមានន័យថាពិតប្រកបណាស់សម្រាប់ខ្លួនបានរបស់ពួកអ្នកគឺមានសិទ្ធិដែលអ្នកទាំងអស់គ្នាត្រូវបំពេញ
អញ្ចឹងមានន័យថាខ្លួនប្រាណរបស់យើងដែលអល់ឡោះជាម្ចាស់បានបង្កើតមកឲ្យរស់រានមានជីវិតនៅលើផែនដីនេះដើម្បីប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើគឺមិនមែនមានន័យថាទ្រង់មិនដាក់បទបញ្ជាមកដើម្បីថែរក្សាខ្លួនប្រាណនោះទេតែផ្ទុយទៅវិញគឺទ្រង់បានដាក់បទបញ្ជាមកដើម្បីថែរក្សាខ្លួនប្រាណពិតមែនដែលយើងឃើញរូបភាពថាវិជ្ជកម្មសិទ្ធិរបស់យើងផ្ទាល់រៀងខ្លួនក៏ប៉ុន្តែមិនមែនដោយការគិតរបស់យើងទាំងស្រុងនោះទេព្រោះបដិណ្ណរបស់យើងខ្លួនប្រាណរបស់យើងនេះគឺជាអមណៈជាបញ្ញាមួយដែលអល់ឡោះជាម្ចាស់បានដាក់ច្បាប់ដើម្បីឲ្យថែរក្សាខ្លួនប្រាណទាំងនេះជាងក្នុងកម្មសិទ្ធិខ្លួនប្រាណដែលហាឌីសនប៊ីបានបញ្ជាក់ថាមានសិទ្ធិទៀមទាមកលើពួកអ្នកត្រូវបំពេញនោះនោះហើយគឺជាសិទ្ធិនៃការថែរក្សាអនាម័យនោះហើយគឺជាសិទ្ធិដែលត្រូវថែរក្សាសុខភាពខ្លួនប្រាណក៏ដូចជាធ្វើយ៉ាងណាកុំឲ្យខ្លួនប្រាណនោះគឺប៉ះពាល់ទៅដល់ជំងឺជាងទាំងអស់នេះគឺជាកម្មសិទ្ធិដែលខ្លួនប្រាណទៀមទាអញ្ចឹងមានន័យថាតាមរយៈហាឌីសនេះបង្ហាញប្រាប់យើងថាដែលយើងទាំងអស់គ្នាមានបដិណ្ណមានខ្លួនប្រាណនេះគឺត្រូវតែថែរក្សាខ្លួនប្រាណតាមរយៈត្រូវមានអនាម័យទៅយ៉ាងណាកុំឲ្យជួបប្រទះនឹងការឈឺស្កាត់ដែលវាជាតម្រូវការដូចគ្នាដែរក្នុងសិទ្ធិនៃខ្លួនប្រាណរបស់មនុស្សនេះគឺទាមទារឲ្យមនុស្សនឹងគឺទាំងហូបចំណីអាហារទាំងផឹកគ្រឿងផឹកនេះគឺត្រូវតែជ្រើសរើសចំណីអាហារនិងគ្រឿងផឹកណាដែលធ្វើឲ្យខ្លួនប្រាណរបស់ខ្លួននឹងកុំឲ្យប៉ះពាល់ទៅលើការខូចខ្លួនប្រាណរបស់ខ្លួនតាមរយៈឧទាហរណ៍ថាគ្រឿងស្រវឹងឬក៏គ្រឿងញៀនដែលនាំឲ្យបាត់បង់ស្មារតីគួរក្បាលឬក៏ធ្វើឲ្យខ្លួនប្រាណនឹងចុះខ្សោយធ្វើឲ្យខ្លួនប្រាណនឹងស្គមស្គាំងដែលខុសពីអ្វីដែលអល់ឡោះជាម្ចាស់ចង់បានអញ្ចឹងទាំងអស់នេះគឺស្ថិតនៅក្នុងរូបភាពនៃការត្រូវថែរក្សាខ្លួនប្រាណត្រង់នឹងហើយបានជាច្បាប់សាសនាអ៊ីស្លាមមិនតម្រូវឲ្យបរិសុទ្ធអ៊ីស្លាមនេះទទួលគ្រឿងស្រវឹងមានតែប្រើប្រាស់គ្រឿងស្រវឹងទេព្រោះគ្រឿងស្រវឹងនេះវាធ្វើឲ្យបាត់សារធាតុដែលអល់ឡោះជាម្ចាស់ចង់បាននៅក្នុងខ្លួនប្រាណរបស់មនុស្សដែលបង្កើតមកឲ្យមានរូបរាងល្អមានការគិតគូរវែងចេះគិតគូរវែងឆ្ងាយប៉ុន្តែដល់ដាក់គ្រឿងស្រវឹងចូលទៅនេះគឺបាត់ហើយបាត់បង់អ្វីៗទាំងអស់គឺមនុស្សទទួលស្គាល់ការពិតដូចគ្នាដែរចំណីអាហាររាល់ចំណីអាហារទាំងឡាយណាដែលច្បាប់ហាមមានន័យថាចំណីអាហារនោះហើយដែលធ្វើឲ្យប៉ះពាល់ដល់ខ្លួនប្រាណដែលវាខុសពីគឺដៅដែរអល់ឡោះជាម្ចាស់ចង់បានត្រង់នឹងហើយបានជាអ៊ីស្លាមហាមឃាត់មិនអនុញ្ញាតឲ្យទទួលទានចំណីអាហារណាដែលច្បាប់អ៊ីស្លាមហាមទេព្រោះអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកបង្កើតគឺទ្រង់ដឹងច្បាស់ណាស់ថាអ្វីខ្លះដែលនាំមកដល់បំផ្លាញដល់សុខភាពដែលវាស្ថិតនៅក្នុងការបំផ្លាញខ្លួនប្រាណនោះឯងជាងចំណុចផ្ដើមនេះគឺយើងឃើញថាការអនាម័យនៅក្នុងសាសនាអ៊ីស្លាមគឺជារឿងចាំបាច់ដែលបុគ្គលម្នាក់ម្នាក់ក្នុងនាមជាអ៊ីស្លាមត្រូវតែថែរក្សានៅក្នុងរូបភាពដែលតាក់ទងនឹងបញ្ហាឬក៏ប្រការមួយចំនួនដែលចាំបាច់ត្រូវតែមានអនាម័យមុននឹងប្រតិបត្តិគឺខ្ញុំសូមលើកយកតាក់ទងនឹងបញ្ហាការធ្វើអ៊ីបាដាមានន័យថាការគោរពសក្ការៈទៅតាមក្បួនច្បាប់ដែលអល់ឡោះជាម្ចាស់ចង់បានហើយដែលនាំមកដោយនប៊ីយើងមូហាម៉ាឌុនសសឡាមដែលជាជាការីរបស់លោកអនុវត្តឲ្យមើលទី1គឺការយកទឹកសម្រាប់យ៉ាងយើងមើលការយកទឹកសម្រាប់យ៉ាងគឺក្នុងច្បាប់សាសនាអ៊ីស្លាមបើសិនជាយើងមិនព្រមពិនិត្យមើលឬក៏យើងមើលសើសើយើងមិនបានស៊ីជម្រៅដល់អត្ថន័យរបស់ច្បាប់ទេតែប្រសិនបើយើងពិនិត្យបានយើងឃើញថាសាសនាអ៊ីស្លាមសូម្បីតែរឿងតិចតួចឬក៏រឿងធ្វើអ៊ីបាដាតដែលយើងឃើញថាវាស្រាលឬក៏វាមានអ៊ីបាដាតប្រភេទធ្ងន់ក៏ដោយប៉ុន្តែប្រកបដោយអនាម័យទាំងអស់
អត់មានការធ្វើណាមួយដែលខ្វះចន្លោះរូបភាពអនាម័យនោះទេដូចជាបញ្ហាយុទ្ធសម្បើយ៉ាងយើងឃើញថាកិច្ចប្រតិបត្តិដែលសំខាន់សម្រាប់អ្នកកាន់សាសនាអ៊ីស្លាមក្រោយពីទទួលស្គាល់អល់ឡោះជាម្ចាស់ហើយនោះគឺសម្បើយ៉ាងយើងទទួលស្គាល់ទាំងអស់គ្នាថាគឺសូឡាតសូឡាតដែលយើងចង់និយាយកន្លែងនេះគឺសំដៅទៅសូឡាតទាំងពីរមានសូឡាតទាំងជាសូឡាតលក្ខណៈកតាបកិច្ចឬសូឡាតជាលក្ខណៈស៊ូណាត់គឺមិនអាចអល់ឡោះទទួលយកសូឡាតផលឬក៏ផ្ដល់ផលសូឡាតទេលុះត្រាតែបុគ្គលនោះមានអនាម័យជាមុនសិនគោលគឺត្រូវតែមានទឹកសម្បើយ៉ាងចឹងមានន័យថាការយកទឹកសម្បើយ៉ាងដែលត្រូវជំរះសម្អាតទៅលើអវយវៈដែលច្បាប់បានកំណត់នេះគឺចាំបាច់ត្រូវតែមានអញ្ចឹងមានន័យថាការប្រតិបត្តិសាឡាតមួយនឹងមិនទទួលបានផលទេប្រសិនបើខ្វះអនាម័យតែយើងឃើញជាក់ស្ដែងដោយអ្វីដែលរ៉ាស៊ូលឡោះសាឡាតសាឡាមលោកបានមានប្រសាសន៍បញ្ជាក់អំពីភាពល្អឥតខ្ចោះឬក៏ភាពចាំបាច់ដែលត្រូវមានអនាម័យថាឡាយកបលុលឡោះសាឡាតអហាឌីគុំអ៊ីហ្សាអះដាសហតាយតវ៉ដអាមានន័យថាអល់ឡោះនឹងមិនទទួលយកការប្រតិបត្តិសាឡាតរបស់បុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកទេលុះត្រាដល់ពេលណាដែលគាត់អត់មានទឹកសម្បាយ៉ាងលុះត្រាតែគាត់មានទឹកសម្បាយ៉ាងមានន័យថាពេលណាដែលបុគ្គលម្នាក់អត់មានទឹកសម្បាយ៉ាងអត់បានអត់ទាន់បានជំរះសម្អាតអវយវៈដែលច្បាស់បានកំណត់ទេនោះគឺចាត់ទុកថាជាអ្នកដែលមិនទាន់ជ្រះស្អាតទេប៉ុន្តែបើសិនជាគាត់ជំរះសម្អាតទៅតាមក្បួនច្បាប់នៃការយកទឹកបុឌុហើយមានន័យថាគាត់អាចទៅសម្បាយ៉ាងហើយសម្បាយ៉ាងនោះអត់ឡោះទទួលយកហើយគាត់ធ្វើត្រឹមត្រូវអញ្ចឹងមានន័យថាវាជាលក្ខខណ្ឌមួយសំខាន់ដែលការជំរះសម្អាតឬក៏ការមានអនាម័យទៅលើអវយវៈដែលច្បាប់បានកំណត់ត្រូវបានដាក់ជាលក្ខខណ្ឌដើម្បីទទួលយកការសូឡាតដូចគ្នាដែរហាឌីសផ្សេងទៀតបានបញ្ជាក់ជុំវិញបញ្ហានេះដូចជាប្រសាសន៍របស់លោកមួយទៀតថាឡាយុកឡាទុកបលូសូឡាតុនប៊ីហ្គៃរតហូរិនវ៉ាឡាសាដាកាតុនមីនហ្គូលូលិនមានន័យថាគេនឹងមិនទទួលយកសម្បាយ៉ាងណាដោយគ្មានភាពជ្រះស្អាតទេមានន័យថាអត់មានទឹកសម្បាយ៉ាងអត់មានអនាម័យហើយក៏គេមិនផ្ដល់ផលនៃការបរិច្ចាគទានណាដែលការបរិច្ចាគទាននោះបានមកពីរបស់ដែលមិនស្រត់ដាប់ឬជាគេងរវាញ់គេអីជាដើមហ្នឹងឯងនោះគឺអាទិសនេះក៏បង្ហាញប្រាប់ថាការណាគ្មានអនាម័យការប្រតិបត្តិសូឡាតនោះគឺអល់ឡោះអត់ទទួលយកទេដូចគ្នាដែរហាឌីសមួយទៀតក៏បញ្ជាក់នៅក្នុងបញ្ហានេះផងដែរគឺនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសសឡាមដែលលោកបានមានប្រសាសន៍ថាមន្តវ៉ាត់បាលីសសឡាទីហ្វាអសបាហ៍លវូឌូអាធុមម៉ាសាអ៊ីលសឡាទីលមកទូបទីហ្វាសលាហាម៉ាអ៊ន្នាស៊ីអូម៉ាអ៊លជាម៉ាអាអូហ្វីលមស្ជីឌីغفر الله له ذنوبه رواه مسلم មានន័យថាបុគ្គលណាហើយដែលគាត់បានយកវុទុសម្រាប់សម្បិយ៉ាងហើយការយកវុទុរបស់គាត់នេះគឺគាត់យកត្រឹមត្រូវទៅតាមក្បួនច្បាប់ដែលច្បាប់បានកំណត់បន្ទាប់មកគាត់ធ្វើដំណើរទៅសម្បិយ៉ាងក្នុងហាទីនេះបញ្ជាក់ថាសម្បិយ៉ាងជាកតបកិច្ចបន្ទាប់មកហើយគាត់ក៏បានសម្បិយ៉ាងនោះសម្បិយ៉ាងកតបកិច្ចនោះជាមួយនឹងមនុស្សទូទៅឬក៏ជាមួយក្រុមឬក៏នៅក្នុងមស្ជីដបើគាត់បានធ្វើដូច្នេះអល់ឡោះជាម្ចាស់ទ្រង់នឹងលើកលែងនូវបាបកម្មរបស់គាត់ឬទោសកំហុសដែលគាត់បានសាងអញ្ចឹងចំណុចនេះក៏បង្ហាញប្រាប់យើងយ៉ាងច្បាស់ថាការអនាម័យតាមរយៈការយកទឹកសម្បាយ៉ាងនេះគឺជាលក្ខខណ្ឌចាំបាច់ដែលត្រូវធ្វើដើម្បីឲ្យអល់ឡោះទទួលយកនូវកាតព្វកិច្ចដ៏សំខាន់បំផុត
មួយក្នុងចំណោមកតាបកិច្ចសំខាន់ៗផ្សេងផ្សេងទៀតរបស់អ្នកកាន់សាសនាអ៊ីស្លាមគឺការសម្បយ៉ាងរូបភាពទី2ឬក៏ចំណុចទី2ដែលចាំបាច់ត្រូវតែមានអនាម័យគឺការមុជទឹកសម្អាតការមុជទឹកសម្អាតនេះនៅក្នុងច្បាប់សាសនាអ៊ីស្លាមបានកំណត់ជាលក្ខណៈចាំបាច់ទៅលើប្រការមួយចំនួនហើយប្រការមួយចំនួនទៀតជាលក្ខណៈបន្ទាប់បន្សំមានន័យថាប្រការចាំបាច់កាលណាយើងមិនធ្វើមិនបានមុជទឹកសម្អាតមិនមានអនាម័យទេនោះប្រការនោះមិនទាន់ចាត់ទុកថាជាប្រការមួយដែរជ្រះស្អាតទេដូចជាករណីការរួមសង្វាស់រវាងប្តីប្រពន្ធជានៅក្នុងសាសនាអ៊ីស្លាមកាលណាកើតឡើងនៃការរួមសង្វាស់ជាមួយគ្រួសាររបស់ខ្លួនហើយមុននឹងទៅថ្វាយបង្គំឬក៏ចាត់ទុកថាមុននឹងស្អាតលុះត្រាតែមុជទឹកសម្អាតសិនមានន័យថាខ្លួនខ្លាយទៅជាអ្នកស្អាតបាតវិញនោះលុះត្រាតែមុជទឹកសម្អាតមានន័យថារូបភាពនេះជារូបភាពអនាម័យចាំបាច់ណាស់មិនមែនមានន័យថាការរួមសង្វាស់ជាមួយគ្រួសារហើយទៅជាមនុស្សធម្មតាមិនបាច់ជម្រះសម្អាតអត់ទេហើយការមុជទឹកនេះជម្រះសម្អាតនៅក្នុងករណីនេះគឺមិនមែនជម្រះសម្អាតកន្លែងដែលប្រឡាក់ប្រឡោះឬក៏កន្លែងដែលនៃការរួមសង្វាស់ប៉ុណ្ណោះទេគឺមកខ្លួនប្រាណទាំងមូលតែម្ដងនេះគឺជាការយកចិត្តទៅដាក់របស់សាសនាអ៊ីស្លាមមានន័យថាមិនមែនសម្អាតត្រឹមតែកន្លែងនេះគឺពង្រីកនៃការជម្រះសម្អាតនឹងក្រៃលោកវាមានមេរោគមានអីវារៀនដែរអញ្ចឹងពង្រីកនៃការជម្រះសម្អាតឲ្យមានទំហំធំគឺខ្លួនប្រាណរបស់មនុស្សទាំងមូលមកអញ្ចឹងករណីនេះគឺជាការចាំបាច់ដូចគ្នាដែរក្រោយពីស្ត្រីដែលគាត់មានឈាមរដូវឬក៏ក្រោយពីគាត់បញ្ចប់ការមានឈាមជាមួយនឹងការសម្រាលកូនដែលយើងហៅថាហេតឬក៏នីហ្វសគឺមានរយៈពេលដែលគាត់ជ្រះស្អាតហើយនោះមុននឹងចាត់ទុកថាជាស្ត្រីនោះជ្រះស្អាតពេញលេញនោះត្រាតែគាត់មុជទឹកសម្អាតខ្លួនមានន័យថាត្រូវមានអនាម័យមកសពខ្លួនសិនបានចាត់ទុកថាជាការជ្រះស្អាតក្នុងករណីស្ត្រីដែលមានជំងឺប្រភេទនេះប្រសិនបើគាត់ចង់ថ្វាយបង្គំចង់សម្បាយយ៉ាងហើយគាត់មិនទាន់បានជម្រះសម្អាតទេតាមរយៈការមុជទឹកមួយសពខ្លួនទេនោះគឺគាត់មិនអាចទៅសម្បាយយ៉ាងបានទេអញ្ចឹងវាសំខាន់ក្នុងការជម្រះសម្អាតបានអាចទៅធ្វើអ៊ីបាដាតទៅធ្វើការគោរពសក្ការៈចំពោះអល់ឡោះជាម្ចាស់បាននេះគឺជារូបភាពមួយចំនួនដែលតកតោងនឹងបញ្ហាការជម្រះសម្អាតគឺចាំបាច់ដោយឡែកប្រការមួយចំនួនទៀតដែលការជម្រះសម្អាតមិនចូលដល់កម្រិតជាការចាំបាច់ទេប៉ុន្តែវាគប្បីមិនត្រូវបោះបង់ដូចជាករណីសម្រាប់ថ្ងៃសុខសម្រាប់ថ្ងៃជុំអាចសម្រាប់អ្នកដែលទៅសម្រាប់យ៉ាងថ្ងៃជុំអាចគឺមិនគប្បីបោះបង់ការមួយទេដូចគ្នាដែរសម្រាប់អ្នកដែលទៅសម្រាប់យ៉ាងថ្ងៃរយ៉ាទាំងពីរដូចដែលរយ៉ាទាំងកន្លងផុតទៅថ្មីថ្មីនេះរយ៉ាហាយីធំនេះក្នុងមួយឆ្នាំយើងមាន2អញ្ចឹងអ្នកដែលទៅចូលរួមសម្រាប់យ៉ាងរយ៉ានេះគឺទៀមទីឲ្យជម្រះសម្អាតខ្លួនមុជទឹកហើយជ្រើសរើសនៅសម្លៀកបំពាក់ស្អាតប្រើគ្រឿងក្រអូបមានន័យថាយើងចូលរួមជាមួយអ្នកដតីកុំឲ្យមានការធំក្លិនទៅលើគេអញ្ចឹងការមុជទឹកសម្អាតសម្រាប់អ្នកដែលទៅសម្រាប់យ៉ាងជំអាននេះអូឡម៉ាខ្លះថាគ្រាន់តែជាការងារមួយការងារដែលមិនចូលដល់កម្រិតចាំបាច់ប៉ុន្តែវាស្ទើរតែចាំបាច់ទៅហើយសុណាត់មកកើតដែរមានហេតុរបស់រ៉ាស៊ូលឡោះសាឡាមបានបញ្ជាក់ផងដែរថាហុកគុណលីឡាហ៊ីអាឡាគុលលីមូស្លីមិនអាយ៉ាតស៊ីឡាហ្វីគុលលីសាបអាទីអាយ៉ាមិន
يغسل رأسه وجسده رواه البخاري ومسلم មានន័យថាកាតព្វកិច្ចលើអ្នកមូស្លីមគ្រប់គ្រប់រូបដែលត្រូវធ្វើចំពោះអល់ឡោះជាម្ចាស់គឺគេត្រូវតែមុជទឹកសម្អាតខ្លួននៅរាល់7ថ្ងៃគឺត្រូវលាងសម្អាតក្បាលរបស់គេហើយនិងខ្លួនប្រាណរបស់គេមានន័យថាកម្រិតដែលយឺតវាហៅពន្យាពេលអស់ហើយ7ថ្ងៃចង់សម្ដៅហេតុនេះគឺចង់សម្ដៅទៅលើថារៀងរាល់ថ្ងៃចំអាត់គឺជាថ្ងៃដែលមិនត្រូវរំលងការមុជទឹកទេហើយយើងឃើញជាក់ស្ដែងថាគ្មានបុគ្គលណាមួយរហូតដល់7ថ្ងៃលើកលែងតែករណីពិសេសណាដែលគាត់ឈឺគាត់អីទេមិនអាចប៉ះពាល់ទឹកប៉ុន្តែមិនអាចណាមួយរស់នៅដោយ7ថ្ងៃហើយអត់មានមុជទឹកទេគឺសម្អាតនេះគឺជាអ្វីដែលសាសនាអ៊ីស្លាមសាសនាអ៊ីស្លាមតម្រូវករណីមួយទៀតទាក់ទងនឹងបញ្ហាការលាងសម្អាតនេះដែរគឺការលាងសម្អាតដៃទាំងពីររបស់បុគ្គលរៀងៗខ្លួនមុនពេលទទួលទានអាហារទាំងការហូបទាំងការផឹកគឺត្រូវតែលាងដៃដូចគ្នាដែរក្រោយពីហូបហើយទទួលទានអាហារហើយឬក៏ផឹកហើយគឺត្រូវតែលាងដៃសម្អាតនេះគឺជាអ្វីដែលអ៊ីស្លាមបង្កប់ប្រាព្រោះយើងដឹងទាំងអស់គ្នាហើយថាដៃនេះគឺជាអវយវៈដែលប៉ះពាល់ច្រើនកន្លែងមានន័យថាការណាប៉ះពាល់ច្រើនកន្លែងគឺជាអវយវៈដែលនាំមេរោគមកច្រើនឥឡូវយើងមើលជាក់ស្ដែងក្នុងពេលដែលយើងកំពុងតែមានជំងឺឆ្លងសកលនេះអ្វីដែលតម្រូវបំផុតគឺឲ្យលាងដៃនឹងជែលឬក៏ជែលឬក៏សាអីសារធាតុផ្សេងផ្សេងអកុលអីហ្នឹងគឺឲ្យញឹកញាប់ដើម្បីជៀសវាងអីជៀសវាងកុំឲ្យជំងឺនោះវាឆ្លងចូលខ្លួនអញ្ចឹងសាសនាអ៊ីស្លាមយើងឃើញតាំងពីរាប់ពាន់ឆ្នាំមកហើយដែលបានប្រើមនុស្សឲ្យលាងដៃមុនហូបអាហារហើយនឹងក្រោយហូបអាហារត្រូវលាងដៃហើយដែលជាពិសេសនៅពេលដែលងើបពីដំណេកមានតែពេលដែលងើបពីដំណេកអ៊ុលម៉ាខ្លះបានលើកឡើងថាវ៉ាយិបត្រូវតែលាងដៃយើងមើលហាឌីសរបស់រ៉ាស៊ូលុលឡោះសុសឡាមដែលលោកគឺជារ៉ាស៊ូលដ៏ពិតប្រាកដរបស់អល់ឡោះជាម្ចាស់គឺលោកបានណែនាំក្នុងច្បាប់សាសនាអ៊ីស្លាមតាំងពីរាប់ពាន់ឆ្នាំមកហើយតែវាទទួលប្រសិទ្ធភាពរហូតហើយដែលជាក់ស្ដែងយើងឃើញនៅពេលបច្ចុប្បន្ននេះគឺក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាសឡាមសាឡាមមួយដែលលោកបានមានប្រសាសន៍ថា Is a stay for the ahadukum min nawmihi fala yaghmis yadahu fil ina'i hatta yaghsilaha thalathan fa innahu la yadri ayna batat yadahu rawah Bukhari wa Muslim មានន័យថាពេលណាដែលបុគ្គលណាម្នាក់ក្នុងចំណោម4អ្នកក្រោកពីដំណេករបស់គេគឺកុំអាលឲ្យគេយកដៃរបស់គេនឹងលូកទៅក្នុងឧបករណ៍ដាក់ទឹកសិនលុះត្រាតែគេលាងវាឲ្យបាន3ដងសិនពីព្រោះថាដៃរបស់គេនេះពេលយកមិនដឹងថាដៃនឹងវាទៅប៉ះអីឬក៏វាងាកវាបោះទៅប៉ះនេះប៉ះនោះឬក៏កាន់នេះកាន់នោះអត់ដឹងទេនេះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាល្លាមអញ្ចឹងមានន័យថាឧទាហរណ៍របស់គុលម្នាក់គាត់ចង់ទៅលុបមុខជាការប្រសើរបំផុតតាមអ្វីដែលនប៊ីបានណែនាំត្រូវលាងដៃខ្លួនឯងបាន3ដងសិនឬក៏យើងប្រើផ្ទិលឬក៏ប្រើថូសម្រាប់ដួសទឹកមុននឹងយើងលូកដៃទៅដើម្បីក្បង់ទឹកនឹងយើងមកលុបមុខនេះលាងវាបាន3ដងសិននេះគឺជាអនាម័យដែលឥស្លាមបានណែនាំតាំងពីរាប់ពាន់ឆ្នាំមកហើយណាតម្រូវការចាំបាច់ណាស់ចំណុចមួយទៀតដែលទាក់ទងនឹងបញ្ហាការជម្រះសម្អាតឬក៏អនាម័យដែលចាំបាច់ដែរនោះគឺសុណានភេទប្រុសមានន័យថាអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់អវយវៈមួយចំនួនដែលអល់ឡោះជាម្ចាស់បានបង្កើតមកគឺដាក់ច្បាប់មកជាមួយ
ជាលក្ខណៈពិសេសត្រូវតែជម្រះសម្អាតដោយនៅក្នុងហាឌីសនេះគឺមាន2ហាឌីស1គឺនប៊ីបានបញ្ជាក់ថាស៊ុនានពេត្រុសនេះគឺមាន5ទី1អាលខីតានគឺការកាត់ស្បែកចុងលឹងរបស់មនុស្សប្រុសក្មេងប្រុសចឹងការចាក់កាត់ស្បែកចុងលឹងនេះដើម្បីអីគឺទិសដៅបំផុតគឺជាអ្វីដែលនប៊ីលោកធ្វើឲ្យមើលហើយវាជាអនាម័យរូបភាពអនាម័យពិតប្រាកដព្រោះយើងដឹងហើយថាមនុស្សប្រុសគឺខាងក្បាលលឹងនេះវាកាន់ណាវាក្របស្បែកមានន័យថាមេរោគអាចនៅក្នុងនឹងពិបាកក្នុងការលាងណាយើងសម្រាប់យើងមនុស្សប្រុសយើងដឹងទាំងអស់គ្នាគឺជារឿងពិតចឹងពេលណាដែលគេកាត់ស្បែកនឹងចេញគឺកន្លែងដែលមេរោគអាចជ្រក់កោននោះគឺអត់មានទេស្អាតហើយងាយក្នុងការសម្អាតចឹងនេះគឺជាអវយវៈទី1ដែលត្រូវតែសម្អាតទី2 wal istihdad គឺការកោររោមគេខ្មាស់ទាំងបរោះទាំងស្ត្រីគឺច្បាប់សាសនាអ៊ីស្លាមមិនអនុញ្ញាតឲ្យទុកទេគឺយូរបំផុតរយៈពេល40ថ្ងៃមិនអាចឲ្យលើសពីនឹងបានទេដោយយោងទៅតាមហាឌីសអានេសគាត់បាននិយាយថាវកតាឡានារ៉ាស៊ូលឡោះសាឡាមហ្វីザលីក40ឡៃឡាមានន័យថានប៊ីបានទុកពេលវេលាឲ្យយើងសម្រាប់ការងារនេះគឺការងារដែលនប៊ីបញ្ជាក់ថាវេជ្ជវៈណាត្រូវសម្អាតនេះមិនឲ្យលើសពី40ថ្ងៃទេ40យប់ទេអញ្ចឹងវេជ្ជវៈទី2ទុកលីមុលអកោភៀតគឺកាត់កញ្ចក់ជាសាសនាអ៊ីស្លាមមិនឲ្យទុកកញ្ចក់វែងទេព្រោះអាកញ្ចក់ហ្នឹងហើយដែលនាំមកខាងក្រោមកញ្ចក់ហ្នឹងហើយជាមូលហេតុដែលនាំឲ្យមានរោគនៅទីនោះឯងទី4គឺ not full ep ការកោររួមគ្នាគឺសាសនាអ៊ីស្លាមអត់ឲ្យទុកទេអត់ឲ្យទុកទេ focus was sharp ហើយនឹងតម្រឹមពុកមាត់ចឹងនៅក្នុងហាឌីសនេះគឺមាន5ប៉ុន្តែហាឌីសមួយទៀតដែលនាំមកដោយអាយសារ៉ាឌីយ៉ាឡោះអានហើគាត់បាននិយាយថានប៊ីបានបញ្ជាក់ថាស៊ុនានហ្វីត្រុសនេះគឺមាន10ទី1 qasr sharp តម្រឹមពុកមាត់ទី2 ifa ul lihya គឺទុកពុកចង្ការប៉ុន្តែការតម្រឹមការទុកពុកចង្ការនេះគឺត្រូវមានអនាម័យចង់និយាយថាត្រូវមានអនាម័យមិនមែនថាទុកហើយអត់ចេះអនាម័យទេអត់ទេត្រូវតែសម្អាតត្រូវតែដុសត្រូវតែលាងសម្អាត wasiwak ហើយនឹងការដុសធ្មេញសម្អាតធ្មេញ wal istinshaq alma ការស្រូបទឹកចូលទៅក្នុងច្រមុះដើម្បីលាងអ្វីដែលមាននៅក្នុងច្រមុះប៉ុន្តែការស្រូបត្រឹមតែកម្រិតដែលយើងអាចធ្វើបានមិនមែនស្រូបរហូតដល់ចូលដល់ខួរក្បាលទេវកសលអាសាភិតគឺការកាត់កញ្ចក់វកសលបារយមហើយនឹងការសម្អាតនេះថ្នាំងដៃចាថ្នាំងខាងលើនេះអញ្ចឹងកាលណាដៃរបស់យើងបើសិនជាអ្នកដែលអត់មានអនាម័យទេខ្មៅហ្មងហ្នឹងអញ្ចឹងអ៊ីស្លាមឲ្យអនាម័យលើដែរសម្អាតគេយើងឃើញថាអ្នកដែលគេស្អាតគឺគេចូលទៅបន្ទប់ទឹកគេមុជទៅគឺគេដុសសម្អាតស្លាមយកចិត្តទុកដាក់តាំងពីលឹងណាអញ្ចឹងឲ្យសម្អាតថ្នាំងដៃហ្នឹងវណ្ណតហ្វុលអ៊ីតីគឺការដករោមគ្លាហលកលអានះហើយនឹងការកោររោមគេខ្មាស់វលអ៊ីនទីកោសុលម៉ាហើយនឹងការសម្អាតពេលបន្ទោបងអាតូលក្តីធំក្តីនេះគឺសម្អាតដោយប្រើទឹកធាតដើមនៃការសម្អាតរបស់សាសនាអ៊ីស្លាមបើមានទឹកត្រូវតែប្រើទឹកអញ្ចឹងបើសិនជាអត់មានទឹកទេអានេះយើងអាចប្រើកណាត់ឬបាល់កណ្ដាស់អនាម័យអីជំនួសបានប៉ុន្តែបើមានទឹកត្រូវប្រើទឹកកាលនេះយើងគួរតែរំលឹកបាបបងប្អូនឥស្លាមរបស់យើងទាំងអស់គ្នាថាការបន្ទោបងយើងនិយាយឲ្យខ្លីថាបន្ទោបងអាតូចចុះបន្ទោបងតូចដាច់ខាតមិនអាចមិនសម្អាតបានទេអញ្ចឹងបានសាសនាឥស្លាមពេលដែលយើងត្រូវបន្ទោបងយើងត្រូវការទឹកដើម្បីលាងសម្អាតលាងសម្អាតជាការចាំបាច់ណាស់ហើយចំណុចទី10គឺអលម៉ូដូម៉ាដោះគឺការខ្ពលមាត់អញ្ចឹងទាំង10នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាសិតតែជាអនាម័យមាត់ធ្មេញហើយនឹងអវយវៈដែលច្បាស់បានកំណត់
ចំណុចមួយទៀតដែលតាក់ទងនឹងបញ្ហាអ៊ីស្លាមត្រូវយកចិត្តទុកដាក់តាក់ទងអនាម័យដែរនោះគឺសម្លៀកបំពាក់ចឹងសម្លៀកបំពាក់នេះសាសនាអ៊ីស្លាមតម្រូវឲ្យយកចិត្តទុកដាក់ណាស់ពីព្រោះប្រការណាយើងចូលទៅសម្ពះយ៉ាងក្តីឬក៏យើងចូលទៅទីជំនុំក្តីប្រសិនបើសម្លៀកបំពាក់របស់យើងធំក្លិនយើងខ្វះអនាម័យប្រកាសជាពួកឲ្យគេมันអាចរស់នៅចិត្តយើងបានទេជួនកាលយើងដើរចូលគេដើរចេញគេយើងត្រូវមានចំណាប់អារម្មណ៍បញ្ហានេះយើងពាក្យថាអនាម័យកន្លែងនេះគឺមិនមែនសំដៅទៅលើថាអាវនោះវាទាល់តែថ្មីទេទោះបីជាអាវយើងចាស់ក៏ដោយមិនទាន់សម័យយីក៏ដោយតែមានអនាម័យអានេះគឺឥស្លាមតម្រូវការគឺអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់នប៊ីយើងថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមវ៉ាទីយ៉ាបកាហ្វាហ៊ីរសម្លៀកបំពាក់របស់អ្នកអាវមូហាម៉ាត់គឺត្រូវតែស្អាតគឺត្រូវតែមានអនាម័យហើយនប៊ីយើងក៏បានបញ្ជាក់នៅក្នុងប្រទេសមួយទៀតផងដែរថាما على احدكم ان وجد ساعه ان يتخذ ثوبين لجمعته سوى ثوبين محنته اخرج ابو داود មានន័យថាតើសម្រាប់ម្នាក់នៃពួកអ្នកទាំងអស់គ្នាម្នាក់ណាម្នាក់ក្នុងចំណោមពួកអ្នកទាំងអស់គ្នាបើសិនជាគាត់មានជីវភាពទុក្ខាគាត់គួរតែយកសម្លៀកបំពាក់រៀបចំឲ្យមានសម្លៀកបំពាក់ពីរសម្រាប់ជំនាន់របស់គាត់ផ្សេងពីសម្លៀកបំពាក់ដែលគាត់ប្រើសម្រាប់ធ្វើការរបស់គាត់អញ្ចឹងចង់និយាយថាប្រសិនបើអាចគឺគាត់ត្រូវតែសម្លៀកបំពាក់សម្រាប់ធ្វើអ៊ីបាដាថ្ងៃជំនាន់ផ្សេងកុំយកសម្លៀកបំពាក់ដែលគាត់ប្រើសម្រាប់ធ្វើការងារធ្វើធម្មតាសម្លៀកបំពាក់សម្រាប់ធ្វើការងារវាអាចធំខ្លួនយើងធំខ្លួនឯងទៀតហើយតែនេះគឺជាអ្វីដែលយើងក៏ដូចជាអល់ឡោះជាម្ចាស់បានជំរុញឲ្យបរិសុទ្ធឥស្លាមត្រូវតែមានអនាម័យហើយជាចុងក្រោយខ្ញុំសូមរំលឹករឿងពិតមួយដែលទទួលបានតាមរយៈអ្វីដែលឥស្លាមបង្កប់ប្រើនេះសំដៅទៅលើការអនាម័យនេះធ្វើឲ្យអ្នកដែលគាត់អត់បានពេញចិត្តឥស្លាមទូសាសនាគឺមានរឿងមួយដែលខ្ញុំទទួលបានពីអ្នកនៅនិយាយ5ហ្នឹងជាយូរឆ្នាំទេប្រហែលជា3 4ឆ្នាំមុននេះគាត់បាននិយាយថាគឺធម្មតាការរស់នៅរបស់យើងគឺរស់នៅនេះគ្នាជាមួយនឹងអ្នកដែលមានស្នាតតេងទាំងយើងឥស្លាមផងនៅកាលមានដូចជាបងប្អូនអញ្ចឹងមានថ្ងៃមួយគ្រួសារមនុស្សគ្រួសារមួយនេះគឺគាត់រស់នៅជាមួយអ្នកឥស្លាមជិតគ្នាហ្នឹងគឺគាត់ចូលសាសនាឥស្លាមក្នុងគ្រួសារតែម្ដងដល់អញ្ចឹងមានម្នាក់នេះគាត់ឆ្ងល់ថាតើមូលហេតុអីដែលនាំឲ្យគាត់ជួយគេគាត់ក៏ទៅសួរថាតើមូលហេតុអីដែលធ្វើឲ្យអ៊ំឬក៏ពូមីងនេះចូលសាសនាគាត់បាននិយាយថាខ្ញុំនៅជាមួយពាក្យបងប្អូនឥស្លាមខ្ញុំសង្កេតមើលបងប្អូនឥស្លាមអញ្ចឹងឃើញថាសូមឲ្យតែបងប្អូនឥស្លាមចូលដល់វ័យចំណាស់ណាស់ដល់គឺនៅរក្សាអនាម័យទាំងសម្លៀកបំពាក់ទាំងការរស់នៅទាំងការបោះដៃរបស់យើងគឺស្អាតរហូតអញ្ចឹងតាមរយៈនេះខ្ញុំចូលសាសនាពួកខ្ញុំឃើញថាវាជាជំរឿនតែខ្ញុំទុកចិត្តខ្ញុំទុកជាសាសនាខ្ញុំទុកចិត្តហើយខ្ញុំជ្រើសរើសយកចំណុចនេះហើយយកសាសនានេះគេយើងឃើញឆ្លុះបញ្ចាំងឲ្យយកពីទាំងអស់គ្នាថាតាមរយៈអនាម័យគឺធ្វើឲ្យអ្នកដែលមិនតន់ពេញចិត្តសាសនាឆ្លាំគាត់ជ្រើសយកអញ្ចឹងហើយបានជាអ៊ីស្លាមតម្រូវឲ្យមានអនាម័យដូច្នេះទាមទារឲ្យបងប្អូនឥស្លាមគឺយើងត្រូវមានអនាម័យគ្រប់កលៈទេសៈទាំងអស់ព្រោះអនាម័យនេះហើយគឺអ្វីដែលបានគាត់ប្រាជានេះគឺជាការចូលរួមចែករំលែកខ្ញុំបើមានការខុសឆ្គងបច្ចុប្បន្នសូមអរគុណទោសហើយដល់វត្តសុលានបិជាមហាមីឌីវអាឡាហ៊ីវសាដិកណៃសាឡាមអាឡៃគុំរ៉ហ្មាតុលឡាហ៍តាអាឡាវបារកាតុវ៉ាអាឡៃគុំសាឡាមវរ៉ហ្មាតុលឡាហ៍វបារកាតុអាលហាំឌូលីលឡាហ៍
ហើយក៏សូមថ្លែងអំណរគុណចំពោះសិស្សសកលសាលីបន្សល់ដែលបានបកស្រាយតាក់ទងនឹងអនាម័យនៅក្នុងសាសនាឥស្លាមដោយសេចក្តីអ្វីដែលសាស្ត្របានលើកឡើងបាញ់វិញគឺក្នុងនេះយើងឃើញថាឥស្លាមបានកំណត់នៅការប្រតិបត្តិជាច្រើនដែលតម្រូវឲ្យមានការអនាម័យដែលយើងហៅថាជ្រះស្អាតនេះមុននឹងធ្វើការប្រតិបត្តិដូចជាសាលាដូចជាការសាកាត់និងប្រការផ្សេងផ្សេងទៀតដែលសាស្ត្របានលើកឡើងបាញ់វិញគឺថាមានជាការចាំបាច់របស់ពួកឯងនោះក៏មានលក្ខណៈជាការជំរុញមិនជាកាតព្វកិច្ចទេតែជាការជំរុញដូចជាការងូតទឹកថ្ងៃសុខថ្ងៃចំអាត់ជាដើមតែក៏មានសាសនាពុទ្ធឥស្លាមមួយចំនួនលោកបានកំណត់ថាវាជាកាតព្វកិច្ចដែលចាំបាច់ត្រូវតែគាត់ងូតទឹកសម្អាតរាងកាយមុននឹងគាត់ធ្វើដំណើរចេញទៅការចូលរួមសាលាថ្ងៃសុខហើយក្នុងនោះក៏មានអនាម័យតាក់ទងនឹងរាងកាយរបស់យើងផ្ទាល់ដូចជាសុនានហ្វីត្រោះប្រការដែលឥស្លាមជំរុញឲ្យយើងសម្អាតដែលមានហើយខ្លះលើកឡើងថា5ហើយខ្លះលើកឡើងថា10ដូចជាសត្វបានលើកឡើងបាញ់មិញហើយមួយទៀតតាក់ទងចំណុចដែលខ្ញុំចាប់អារម្មណ៍ក្នុងចំណុចប្រការដែលឥស្លាមជំរុញឲ្យសម្អាតនោះគឺក្នុងនោះមានកញ្ចក់ដៃមានការអនាម័យបរោះដែលយើងហៅថាខតានឬក៏កាត់ស្បែកចុងលើជាដើមក៏ប៉ុន្តែចំណុចដែលខ្ញុំចាប់អារម្មណ៍ហើយខ្ញុំសង្កេតឃើញថានៅក្នុងសហគមន៍យើងជាច្រើនយើងនិយាយចំពោះតែសាសនាឥស្លាមទេយើងសង្កេតឃើញថាពួកគាត់រក្សាកញ្ចក់ដៃមិនដឹងថាដោយមូលហេតុអីទេបើសម្រាប់ខ្ញុំផ្ទាល់ជាបទពិសោធន៍អាចថាការខ្ញុំនៅការបង្រៀនសិស្សហើយដែលជាអាចមានសិស្សរបស់ខ្ញុំខ្លះគាត់កំពុងតែទស្សនាផងដែរបើជាគាត់នៅចាំសាច់រឿងគឺខ្ញុំតែងតែព្យាយាមសួរថាតើទុកកញ្ចក់ក្នុងមូលហេតុអីក្នុងហេតុផលអីហើយបងប្អូនយើងខ្លះគាត់ក៏ថាហេតុផលដើម្បីអេសក្បាលដើម្បីអីចឹងទៅក៏ប៉ុន្តែខ្ញុំដូចជាមិនទាន់អាចទទួលយកបានថាក្នុងមូលហេតុនេះទេចឹងបើយើងមើលនៅក្នុងច្បាប់ឥស្លាមរបស់យើងគឺតម្រូវឲ្យយើងសម្អាតវាឲ្យយើងកាត់វាឲ្យឆ្លីដោយដែលសាស្ត្របានលើកឡើងបាញ់មិចចឹងសេចក្ដីថាយើងទាំងអស់គ្នានឹងយកចិត្តទុកដាក់ចំពោះចំណុចនេះជាពិសេសហើយអ្នកខ្លះមិនត្រឹមតែទុកវែងទេគឺថែមពណ៌ថែមអីផ្សេងផ្សេងទៀតដែលរហូតមានការសួរនាំអំពីច្បាប់ឥស្លាមថាតើស្ត្រីគាត់លាបថ្នាំកញ្ចក់នឹងច្បាប់ឥស្លាមយល់ថាយ៉ាងម៉េចអីយ៉ាងម៉េចនេះវាជាផ្នែកមួយផ្សេងទៀតដែលមានការបកស្រាយក្បោះក្បាយនៅក្នុងច្បាប់នៃសាសនាឥស្លាមរបស់យើងពីសំណាក់សាសនាវិទូឥស្លាមហើយចំណុចមួយទៀតដែលខ្ញុំចង់ចូលរួមក្នុងអ្វីដែលសាសវ៉ាហ្សាលីបានលើកឡើងបាញ់មិញនេះគឺទាក់ទងនឹងការអនាម័យចំពោះសម្លៀកបំពាក់យើងឃើញថាឥស្លាមមានការយកចិត្តទុកដាក់មែនទែនហើយវាជារឿងគួរឲ្យសោកស្ដាយដែលយើងឃើញនៅក្នុងសង្គមឥស្លាមយើងមួយចំនួនលោកមិនមានការយកចិត្តទុកដាក់ទេចំពោះចំណុចនេះគឺដូចថាមកកាផ្លេដែលភាសាខ្មែរយើងហៅថាមកចកេះជាប់នឹងខ្លួនមកចកេះឆ្អេះនឹងខ្លួនហ្នឹងឯងដោយគាត់ហ្នឹងខ្ញុំមិនខ្វល់ពីរូបភាពខាងក្រៅទេគឺសំខាន់វាគឺចិត្តរបស់ខ្ញុំព្រោះជាករីសរឡោះសំឡងបានបញ្ជាក់ថាអាលអ៊ីម៉ានូហាអូណាគោលជំនឿដែលពិតប្រាកដគឺនៅក្នុងនេះនៅក្នុងចិត្តអញ្ចឹងគាត់ថារូបភាពខាងក្រៅគាត់អត់យកចិត្តទុកដាក់ទេនេះវាផ្ទុយពីអ្វីដែលអូសាសដែលឥស្លាមបានប្រើដោយដែលសាសបានលើកឡើងបាញ់វិញគឺខ្ញុំនៅជាខ្ញុំនៅចាំប្រសាររបស់ព្រះក្រៃសួរថាតើអ្នកទាំងអស់គ្នាមិនអាចមានសម្លៀកបំពាក់ពីរដើម្បីបែងចែករវាងសម្លៀកបំពាក់ទៅថ្ងៃសុខនិងសម្លៀកបំពាក់សម្រាប់ធ្វើការទេវាជាសម្ដាប់ធ្នាប់វាជាការរៀបចំមួយដើម្បី
ឲ្យមានក្បួនអនាម័យហើយខ្ញុំសង្កេតឃើញនៅតាមមូលដ្ឋាននៅតាមភូមិនៅក្នុងទីក្រុងខ្ញុំដូចជាមិនសូវឃើញទេក៏ប៉ុន្តែនៅតាមភូមិនៅមានបន្តបងប្អូនខ្លះគាត់រៀបចំដែរតែរៀបចំសម្លៀកបំពាក់សម្រាប់សាលានេះគឺគាត់ទុកនៅក្នុងវិសិទ្ធតែម្ដងគឺអាចថាជារອບអាទិត្យឬក៏រອບខែអ្នកខ្លះណាតាមវឡាវ៉ាឡាំចឹងគាត់ទុកសម្លៀកបំពាក់ហ្នឹងនៅពេលគាត់អាចស្លៀកប្រមាតាមសុភ័យនៃខ្លះស្លៀកសរងអីដើរលេងខ្លួនយើងទៅទៅដល់ក្នុងម៉ាស៊ីនយកទៅសញ្ញាចូលទៅស្លៀកពាក់គាត់ស្លាតហើយស្លាតហើយគាត់ដើរចេញទុកនៅហ្នឹងដោយជួនកាលអ្នកខ្លះពេលប្រហែលមិនបានបោកសម្អាតវាទេគឺទូទៅធម្មតាយើងពិសេសអាកាសធាតុស្រុកយើងតែងតែមានញើតែតែមានអីចឹងវាប្រឡាក់ញើឡើងទៅជាពណ៌អាចចៃទៅជាអីចឹងវាជារូបភាពមួយមិនសមរម្យមែនទែនបងប្អូននេះជាការរំលឹកសម្រាប់ខ្លួនឯងខ្ញុំក៏ដូចជាបងប្អូនទាំងអស់គ្នាឲ្យយើងចូលចិត្តទុកដាក់ព្រោះដោយយើងថាសាសនាឥស្លាមគឺជាសាសនាដែលជ្រះស្អាតជាសាសនាដែលអនាម័យចឹងតើយើងអនាម័យយើងជ្រះស្អាតយ៉ាងម៉េចប្រសិនបើរាងកាយរបស់យើងនិងសម្លៀកបំពាក់របស់យើងមើលទៅមិនស័ក្តិសមជាអ្នកដែលយកចិត្តទុកដាក់លើផ្នែកអនាម័យតែនេះវាជាចំណុចមួយដែលត្រូវយកចិត្តទុកដាក់ទាំងអស់គ្នាហើយវាជាគំរូមួយសម្រាប់បងប្អូនយើងដែលមិនមែនជាអ្នកកាន់សាសនាឥស្លាមចឹងវាជារឿងមួយប្រសើរណាស់នៅពេលដែលយើងអនុវត្តបានត្រឹមត្រូវព្រោះវាសាសនាយើងទទួលស្គាល់ថាជាសាសនាដែលល្អជាសាសនាដែលអល់ឡោះទទួលស្គាល់ជាសាសនាដែលបានយកចិត្តទុកដាក់គ្រប់ជ្រុងជ្រោយនៃជីវិតរស់នៅរបស់មនុស្សទាំងក្នុងលោកីយ៍រហូតដល់ថ្ងៃជំនុំជម្រះតែយើងមិនបានអនុវត្តតាមនឹងទេតែធ្វើតែតាមអ្វីដែលយើងនឹកឃើញអញ្ចឹងវាជារឿងមួយគួរឲ្យសោកស្ដាយវាជារឿងមួយដែលមិនគប្បីយើងធ្វើទេព្រោះមនុស្សភាគច្រើនអ្នកដែលមិនមែនឥស្លាមគឺគាត់មើលគំរូពីអ្នកមូស្លីមហ្នឹងឯងគំរូពីអ្នកកាន់សាសនាឥស្លាមអញ្ចឹងប្រសិនបើរូបរាងខាងក្រៅទាំងអតចរិតទាំងការស្លៀកពាក់របស់គាត់មិនស័ក្តិសមជាមនុស្សដែលមានអនាម័យមានការប្រកាន់លទ្ធិជ្រះស្អាតអញ្ចឹងมันអាចបញ្ជាក់ថាឥស្លាមជាសាសនាដែលជ្រះស្អាតបានទេអញ្ចឹងវាចង់ឬមិនចង់យើងគឺជាគំរូយើងគឺជាម៉ូដែលសម្រាប់សាសនាឥស្លាមចឹងអល់ហាំឌុលឡាសូមថ្លែងអំណរគុណសាស្ត្រជាថ្មីចំពោះអស្ចារ្យដែលបានចូលរួមតាក់ទងនឹងប្រធានបទរបស់យើងហើយនៅពេលនេះខ្ញុំផ្ដល់ឱកាសសូមគោរពអញ្ជើញដល់អស្ចារ្យមូសាប៊ុនអាហ្មាត់អាចគាត់នឹងមានចំណុចផ្សេងៗទៀតដែលជាការយកចិត្តទុកដាក់របស់សាសនាឥស្លាមចំពោះការអនាម័យនេះចឹងហើយក៏សូមរំលឹកចំពោះបងប្អូនផងដែរប្រសិនបើមានចងងល់ឬក៏អ្វីដែលមិនច្បាស់ទៅនឹងប្រធានបទរបស់យើងដែលអស្ចារ្យទៅទីកំពុងតែលើកឡើងនេះអាចដាក់ជាសំណួរនៅក្នុងខ្ទង់ខមមិនអ៊ីនសាអល់ឡោះនៅចុងកម្មវិធីយើងខ្ញុំនឹងឆ្លៀតពេលតាមលទ្ធភាពដែលអាចធ្វើទៅបានប្រសិនបើមិនហួសម៉ោងយូរពេកអ៊ីនសាអល់ឡោះវានឹងឆ្លើយនៅសំណួរដែលមុនដែលចម្បងនោះគឺសំណួរដែលតាក់ទងនឹងប្រធានបទហើយសំណួរផ្សេងៗទៀតដែលមិនតាក់ទងនឹងប្រធានបទអាចថាប្រសិនបើមានពេលអាចយើងឆ្លើយបានយើងនឹងឆ្លើយហើយប្រសិនបើមានទេយើងនឹងព្យាយាមឆ្លើយនៅពេលក្រោយតាមរយៈតបខមមិនឬក៏អាចផ្ញើសារផ្ទាល់មកក្នុងភេរបស់យើងទាំងអស់គ្នាអ៊ីនសាអល់ឡោះអញ្ចឹងតទៅនេះសូមគោរពអញ្ជើញអស្ចារ្យមូសាប៊ុនអាហ្មាត់ដើម្បីចូលរួមចែករំលែកនៅចំណេះដឹងទាក់ទងនឹងអនាម័យនៅក្នុងសាសនាឥស្លាមរបស់យើងលើផ្នែកផ្សេងផ្សេងទៀតអ៊ីនសាអល់ឡោះ فلي ទៅ فضل مشكورا الحمد لله رب العالمين والصلاة والسلام على اشرف الانبياء والمرسلين نبينا محمد وعلى اله وصحبه اجمعين اما بعدAssalamu alaikum wa rahmatullahi wa barakatuh. Si pertama sum kurup Ustaz Uthman, sum kurup Ustaz Ghazali, hai sum thalam nakun dal Ustaz Romli. Hai ko thalam nakun dal bong phuon yeung tngok khnie da ban chumnai pe velia da min amlai chou rum chmuoy yeung tngok khnie nei knong yob nei nei knong kamvithi phsai ptol robos kamvithi
វេទិកាអប់រំពីឥស្លាមចា៎យើងឃើញថាតាមរយៈអ្វីដែលឧស្តាតទាំងពីរឧស្តាតអូស្មានហើយឧស្តាតហ្គាហ្សាលីបានលើគឺបង្ហាញយ៉ាងច្បាស់ពីការយកចិត្តទុកដាក់របស់សាសនាឥស្លាមពាក់ព័ន្ធនឹងបញ្ហាអនាម័យនេះគឺសាសនាឥស្លាមរបស់យើងគឺយកចិត្តទុកដាក់ខ្ពស់បំផុតក្រៅពីបញ្ហាអនាម័យពាក់ព័ន្ធនឹងខ្លួនប្រាណក៏ដូចជាបញ្ហាអនាម័យពាក់ព័ន្ធនឹងសុខភាពដែលឧស្តាតសាសន៍របស់យើងក៏បានលើកបន្ថែមពីលើអនាម័យពីខាងក្នុងខ្លួនប្រាណរបស់យើងដែលឧស្តាតស្មាតបានលើកពាក់ព័ន្ធនឹងការសម្អាតចិត្តឲ្យល្អប្រសើរយើងឃើញថាមានផ្នែកជាច្រើនទៀតដែលសាសនាឥស្លាមជំរុញឲ្យអ្នកឥស្លាមរបស់យើងគឺប្រកាន់ខ្ជាប់នៅភាពស្អាតស្អំហើយនឹងអនាម័យនេះមានន័យថាពាក់ព័ន្ធនឹងបញ្ហាអនាម័យសាសនាឥស្លាមយើងគឺបានជំរុញនិងយកចិត្តទុកដាក់លើគ្រប់ផ្នែកគ្រប់វិស័យទាំងអស់មិនមែនថាយកចិត្តទុកដាក់តែផ្នែកនេះហើយបោះបង់ចោលផ្នែកនោះគឺអត់ទេមានន័យថាចង្អុលបង្ហាញណែនាំដល់យើងជាអ្នកឥស្លាមធ្វើយ៉ាងណាឲ្យយកចិត្តទុកដាក់ជាពិសេសចំពោះបញ្ហាអនាម័យនេះលើគ្រប់ផ្នែកទាំងអស់ដែលនៅក្នុងនោះខ្ញុំសូមលើកយកផ្នែកមួយចំនួនទៀតបន្តពីអ្វីដែលលោកសាវរូសាលីបានលើកបញ្ហាទី1គឺការយកចិត្តទុកដាក់របស់សាសនាឥស្លាមចំពោះបញ្ហាអនាម័យតកតងនឹងសម្ភារៈប្រើប្រាស់និយាយឃើញថាក្រៅពីខ្លួនប្រាណក្រៅពីសម្លៀកបំពាក់បញ្ហាពាក់ព័ន្ធនឹងសម្ភារៈអ្នកឥស្លាមក៏ត្រូវយកចិត្តទុកដាក់នៅក្នុងការសម្អាតនឹងធ្វើយ៉ាងណាឲ្យសម្ភារៈប្រើប្រាស់របស់ខ្លួនមានអនាម័យខ្ពស់ផងដែរនៅក្នុងនោះមានហាឌីសមួយដែលរ៉ាស៊ូលសាសឡាមបានមានប្រសាសន៍ថាកតុលអ៊ីណាវអូកុសសិកាហ្វអិនហ្វីសានាទីឡៃឡាតានយ៉ាន់ស៊ីលូហ្វីហាវបាឡាយមរប៊ីអ៊ីណាអ៊ីនឡៃសាអាឡៃហ៊ីហ្គីតាអូសិកាអ៊ីនឡៃសាអាឡៃហ៊ីវិកាអ៊ីឡានាហ្សាឡាហ្វីហ៊ីហ្សាលិកលវបាអ្នកក្នុងហាដេនេះគឺរស្លោះបានមានសាសថាកតលអ៊ីណាមានន័យថាជួពួកអ្នកក្របសម្ភារៈប្រើប្រាស់របស់ពួកអ្នកមានន័យថាចានឆ្នាំងអ្វីដែលអាចក្របបានគឺត្រូវក្របកាលណាមានអាហារនៅក្នុងនោះមានរបស់របរចុកនៅក្នុងនោះគឺត្រូវក្របវអោកុសិកាហើយចងមាត់សម្ភារៈប្រើប្រាស់ដូចជាមាត់ថង់ឬក៏សម្ភារៈដាក់ទឹកឬសម្ភារៈផ្សេងៗដែលមិនអាចចងបានកាប់គឺកាប់មានន័យថាការណែនាំរបស់រ៉ាស៊ូលឡោះគឺឲ្យយើងធ្វើដូចនោះមានន័យថាសម្ភារៈដែលត្រូវក្របសម្ភារៈដែលត្រូវចងមាត់វាទុកចងមាត់ហើយសម្ភារៈដែលត្រូវកាប់ដូចជាកាវអីក្រោយពេលដែលពិសាទឹករួចត្រូវកាប់វារ៉ាស៊ូលឡោះបានជាប្រាប់ថា fa inna fi sanati laylatan yansilu fiha waba មានន័យថាជាការពិតណាស់ក្នុងរយៈពេលមួយឆ្នាំគឺមានយប់មួយនិងមានជំងឺរាតត្បាតចុះមក لا يمر بإناء ليس عليه غطاء أو سقاء ليس عليه وكاء إلا نزل فيه ذلك من ذلك الوباء មានន័យថាមេរោគរាតត្បាតនោះកាលណាវាចុះមកហើយត្រូវសម្ភារៈដាក់អាហារណាដែលបានក្របឬសម្ភារៈដាក់ទឹកណាដែលគេបានចងមាត់វាឬក៏ក្របមាត់វាត្រឹមត្រូវមេរោគរាតត្បាតនោះនឹងចូលនៅក្នុងសម្ភារៈទាំងអស់នោះនៅក្នុងរៀបផ្សេងរស្លាប់អមមានប្រសាសន៍ថា fa inna fi sanati yawman yanzilu fihi waba មានន័យថាក្នុងរយៈពេលមួយឆ្នាំគឺមានមួយថ្ងៃដែលមេរោគរាតត្បាតសាហាវនោះនឹងចុះមកចឹងនេះគឺអ្វីដែលរស្លាប់ណែនាំយើងពាក់ព័ន្ធនឹងបញ្ហាសម្ភារៈគឺយើងត្រូវក្របក្រោយពេល
ហូបចុកមានអាហារដែលសេសសល់ត្រូវគ្របអាហារដែលយើងត្រូវរក្សាទុកគឺគ្របឬឈោងមាត់ថង់ឲ្យបានល្អប្រសើរហើយកៅដែលយើងផឹកគឺត្រូវក្រឡាប់វាលាងសម្អាតវាឲ្យក្រឡាប់វាឲ្យបានល្អប្រសើរយើងឃើញថាការទុកអាហារដោយមិនបានគ្របយើងដឹងថាមានរុយមានសត្វល្អិតផ្សេងៗដែលជាប្រភពចម្លងនៃជំងឺដែលអាចនាំឲ្យយើងដល់ទទួលទានអាហារនោះគឺនាំឲ្យមានជំងឺឈឺកាត់ផ្សេងៗអញ្ចឹងកន្លែងនេះគឺស្លោះសសឡាមណែនាំយើងឲ្យគ្របសម្ភារៈប្រើប្រាស់របស់យើងនៅក្នុងចំណោមការណែនាំរបស់ស្លោះសសឡាមពាក់ព័ន្ធនឹងសម្ភារៈពាក់ព័ន្ធនឹងអនាម័យតទៅនឹងសម្ភារៈនេះគឺរស្លោះបាននិយាយនៅក្នុងអាដេសមួយផ្សេងដែលណែនាំយើងឲ្យរក្សាអនាម័យពាក់ព័ន្ធនឹងសម្ភារៈប្រើប្រាស់របស់យើងពិសេសគឺអំពីប្រការនិយាយផ្សេងផ្សេងហើយនៅយេសដែលមានលក្ខណៈធ្ងន់ធ្ងរដូចយើងបានដឹងគឺទឹកមាត់របស់សត្វឆ្កែរស្លោះបានមានសាសថាតហូរូអ៊ីណាយាហាឌីគុំអ៊ីដាវលាហ្វីហ៊ីលកលបអាយកស៊ីលហូសាប់អមរ៉ាតអ៊ូឡាហុនបិតរ៉ាបមានន័យថាជួយពួកអ្នកសម្អាតសម្ភារៈប្រើប្រាស់របស់បុគ្គលគ្រប់រូបនៃពួកអ្នកកាលណាសត្វឆ្កែលិតនៅក្នុងវាគឺត្រូវលាងសម្អាតចំនួន7ដងហើយការលាងសម្អាតលើកទី1មានន័យថាត្រូវយកទឹកលាយជាមួយនឹងដីអតរ៉បមានន័យថាទឹកលាយជាមួយដីលាងទី1ហើយ6ដងទៀតគឺទឹកស្អាតយើងឃើញថាបងប្អូនយើងខ្លះតើគាត់រស់នៅទីកន្លែងខ្លះដែលមានឆ្កែលិតសម្ភារៈប្រើប្រាស់របស់គាត់ដូចជាពីងដូចជារបស់បរប្រើប្រាស់នៅក្រៅផ្ទះហើយគាត់មិនយកចិត្តទុកដាក់ស្អាតយើងឃើញថាកន្លែងនេះគឺជាការធ្វើប្រហែសហើយជាមូលហេតុមួយពេលខ្លះអាចនាំឲ្យគាត់មានជំងឺឈឺកាត់ជាពិសេសនៅសាការធ្វើប្រហែលពាក់ព័ន្ធនឹងបញ្ហាអនាម័យនេះក្រៅពីអនាម័យពាក់ព័ន្ធនឹងសម្ភារៈប្រើប្រាស់ស្លោះសសឡាមក៏បានណែនាំយើងជាអ្នកអ៊ីស្លាមឲ្យយកចិត្តទុកដាក់ខ្ពស់ពាក់ព័ន្ធនឹងបញ្ហាអនាម័យតាក់ទងនឹងបរិស្ថានក៏ដូចជាអនាម័យពាក់ព័ន្ធនឹងផ្លូវសាធារណៈផ្សេងៗរស្លោះបានមានសារនៅក្នុងអាដេសមួយដែលអ៊ូស្តាតអូស្មានបានលើកខាងដើមالإيمان بضع وسبعون شعبة وبضع وستون شعبة فأفضلها قول لا إله إلا الله وأدناها إماتة الأذى عن الطريق والحياء شعبة من الإيمان حديث كي ريكا داي البخاري ومسلم من إيطا إيمان كي مين چران چين چتسب پنائج هاي نكرم سكري ريكا خلاحتا چران چين حفظ پنائج هاي نكرم حديث مير ملك شك راوي من إيطا نريكا حديث قد مين كا سانساي تاتا رسول الله ميوسا تا چتسب چين ريكا حفظ چين فافضلها قول لا اله الا الله رسول الله ជាប្រាប់ថាល្អប្រសើរជាងគេគឺពាក្យសម្ដីថាលាអ៊ីឡាហ៊ីឡឡោះមានន័យថាគ្មានទេម្ចាស់ដែលត្រូវគេគោរពសក្ការៈត្រឹមត្រូវមានតែអល់ឡោះវអតនាហាអ៊ីម៉ាតតុលអដាអានិតារីកហើយដល់ក្រោមគេផ្នែកដល់ក្រោមគេគឺការយកអ្វីដែលមិនល្អប្រការដែលប៉ះពាល់ដល់អ្នកដំណើរឬក៏អ្នកធ្វើចរាចរចេញអំពីផ្លូវវលហយ៉ាសុបតុមិនអ៊ីម៉ានឯកាខ្មាអៀនគឺជាផ្នែកមួយនៃអ៊ីម៉ានចឹងយោងតាមហាឌីសនេះយើងឃើញថារ៉ាសូលុលឡោះសាឡាមបានចាត់ទុកការយកប្រការកខ្វក់ចេញពីផ្លូវយកប្រការដែលប៉ះពាល់ដល់អ្នកចរាចរនៅលើដងផ្លូវចេញពីផ្លូវការយកប្រការដែលយេសផ្សេងផ្សេងចេញពីផ្លូវនោះគឺជាផ្នែកមួយនៃអ៊ីម៉ានជាផ្នែកមួយនៃជំនឿរបស់យើងជាអ្នកអ៊ីស្លាមជាផ្នែកមួយនៃជំនឿរបស់យើងជាអ្នកអ៊ីស្លាមនៅក្នុងហាឌីសមួយទៀតរ៉ាសូលុលឡោះសាឡាមបានណែនាំយើងជាអ្នកឥស្លាមធ្វើយ៉ាងណាជៀសវាងឲ្យឆ្ងាយអំពីទង្វើផ្សេងៗដែលនាំឲ្យប៉ះពាល់ដល់អនាម័យនៅតាមដងផ្លូវដែលនាំឲ្យប៉ះពាល់ដល់អនាម័យនៅលើបញ្ហាបរិស្ថានបញ្ហាបរិស្ថានដែលនៅជាវិញជាមួយយើងរស្លាប់បានមានភាសាថាអិតតកុលឡៃណៃមានន័យថាចូលពួកអ្នកជៀសវាងអំពីទង្វើពីរប្រការ
ដែលនាំឲ្យគេដាក់បដាសាកាលូវមលអានានវមលអានានគេបានសួររ៉ាស៊ូលថាតើអ្វីដែលជាទង្វើពីរប្រភេទដែលនាំឲ្យទទួលបដាសានោះរ៉ាស៊ូលបានបញ្ជាក់ប្រាប់ថាអលឌីយតខលាហ្វីតរីកិននាសអូហ្វីឌិលលីហ៊ីមអូហ្វីឌិលលីហ៊ីមគឺអ្នកដែលកត់បាត់ដៃបាត់ជើងនៅតាមផ្លូវដែលមនុស្សឆ្លងកាត់ឬក៏បាត់ដៃបាត់ជើងនៅក្រៅមលប់ដែលមនុស្សជ្រកនៅទីនោះនេះជាហាឌីសសហីរីកាដោយអ៊ីម៉ាមមូស្លីមយើងឃើញថាបញ្ហាអនាម័យពាក់ព័ន្ធនឹងបរិស្ថានគឺយើងត្រូវតែសហការគ្នាទើបធ្វើឲ្យបរិស្ថានយើងបានល្អប្រសើរយើងឃើញថាមានអ្នកខ្លះដែលគាត់មិនសូវមានអនាម័យនៅក្នុងខ្លួនរបស់គាត់គាត់អាចបត់ជើងតូចនៅក្បែរផ្លូវយើងឃើញថាជួនកាលមិននៅលើផ្លូវទេប៉ុន្តែនៅក្បែរផ្លូវហើយយើងឃើញថាក្លិននឹងអាចចេះមកដល់អ្នកដំណើរតាមដងផ្លូវហើយជួនកាលប្រកបជាអ្នកដែលមានជំងឺជួនកាលអាចមានមេរោគផ្សេងៗដែលហើរតាមបរិយាកាសដែលនាំឲ្យចម្លងដល់អ្នកដទៃចឹងយើងឃើញថានៅក្នុងអ៊ីស្លាមរបស់យើងគឺហាមឃាត់ដាច់ខាតពាក់ព័ន្ធនឹងបញ្ហាហ្នឹងមិនឲ្យអ្នកអ៊ីស្លាមយើងធ្វើទង្វើរបៀបនេះទេទី1គឺនៅពេលបត់ដៃបត់ជើងយើងជាអ្នកអ៊ីស្លាមត្រូវរកកន្លែងដែលបាត់បង់ចិត្តដែលគេមើលមិនឃើញទោះជាគេមើលមិនឃើញអោរ៉ាត់គេមើលឃើញយើងនៅក្នុងគណៈពេលដែលយើងកំពុងតែបាត់ដៃបាត់ជើងមានន័យថាបញ្ជាក់ប្រាប់ថាយើងជាមនុស្សខ្វះសីលធម៌ជាមនុស្សមិនល្អហើយបញ្ហាទី2ដែលគ្រោះថ្នាក់ដែលប៉ះពាល់នោះគឺអ្នកដែលបាត់ដៃបាត់ជើងនៅតាមផ្លូវឬតាមក្បែរផ្លូវអីនោះវាអាចបង្កផលប៉ះពាល់ដល់បរិស្ថានហើយដូចគ្នាដែរការបាត់ដៃបាត់ជើងនៅក្រោមដើមឈើដែលមានម្លប់ដែលមនុស្សជ្រកម្លប់ឬក៏មនុស្សក៏ទទួលផលពីផ្លែឈើហ្នឹងនិយាយតែនេះជាទង្វើដែលនាំឲ្យប៉ះពាល់ដល់បរិស្ថានដែលយើងជាអ្នកស្រាមចាំបាច់ទៅតែយកចិត្តទុកដាក់ចឹងនិយាយថានៅក្នុងសាសនាឥស្លាមយកចិត្តទុកដាក់ពោះពាក់ព័ន្ធនឹងបញ្ហាបរិស្ថាននេះដោយចាត់ទុកការយកប្រការកខ្វក់ចេញពីផ្លូវប្រការដែលប៉ះពាល់ដល់អ្នកដំណើរគ្រោះថ្នាក់ដល់អ្នកដំណើរចេញពីផ្លូវជាដូចជាសត្វតកោះដូចមានបញ្ជាក់ប្រាប់នៅក្នុងអទេផ្សេងហើយនៅក្នុងអទេមួយទៀតអស្ឡាបញ្ជាក់ប្រាប់ថាជាមូលហេតុនាំអឡោះសុលាភ័យទោសឲ្យហើយនៅក្នុងសេចក្តីនៃការខ្លះថាជាមូលហេតុនាំឲ្យចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវតាឡាដែលទាំងអស់នេះគឺក្នុងបំណងជំរុញយើងជាអ្នកអ៊ីស្លាមឲ្យយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាអនាម័យតតងនឹងបរិស្ថាននេះដូចគ្នាដែរនៅក្នុងអង្គរមួយទៀតរ៉ាស៊ូលឡោះបានយល់សាថាឡាយាប៊ូលានអាហាដូគុំហ្វីលម៉ាអ៊ីដាអ៊ីមអលឡាឌីឡាយាជរីស៊ុមមយកតាស៊ីលូហ្វីរ៉ូហ៍អ៊ុលប៊ូខារីមានថាចូលកុំឲ្យបុគ្គលណាម្នាក់នៃពួកនេះគាត់បាត់ជើងតូចនៅក្នុងទឹកដែលនឹងដែលមិនហូរហើយក្រោយមកគាត់ងូតទឹកនៅក្នុងទឹកដែលគាត់បាត់ជើងនោះអញ្ចឹងនិយាយឃើញថាកន្លែងនេះជាទង្វើមួយដែលប៉ះពាល់ដល់បរិស្ថាននិយាយឃើញថានៅពេលដែលបុគ្គលម្នាក់គាត់បាត់ជើងតូចនៅក្នុងទឹកនៅទីកន្លែងទឹកដែលមិនហូរជួនកាលគាត់ចាក់ចេញមកវិញហើយអ្នកផ្សេងគាត់អាចទៅប្រើប្រាស់ទឹកនោះអ្នកខ្លះដែលមានតម្រូវការទឹកដើម្បីប្រើប្រាស់គាត់អាចយកទឹកដែលគាត់ប្រើប្រាស់ឧទាហរណ៍ទឹកត្បាញដូចជាទឹកបឹងនៅទីកន្លែងដែលមិនហូរអញ្ចឹងទង្វើរបស់គាត់នេះគឺអាចនាំឲ្យប៉ះពាល់ដល់អ្នកដទៃហើយប៉ះពាល់ដល់បរិស្ថានរបស់យើងដែលនៅក្នុងសាសនាឥស្លាមរបស់យើងគឺហាមឃាត់អំពីទង្វើប្រភេទនេះអំពីទង្វើប្រភេទនេះក្រៅពីនេះយើងឃើញថាអ៊ីស្លាមរបស់យើងក៏ជំរុញនៅក្នុងសាសនាអ៊ីស្លាមក៏ជំរុញឲ្យយើងជាអ្នកអ៊ីស្លាមយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាអនាម័យតកតងនឹងម៉ាស៊ីតតកតងនឹងម៉ាស៊ីតនៅក្នុងកូរ៉ានអល់ឡោះសុលាបានមានបន្ទូលថាវ៉ាហ៊ីដណាអ៊ីឡៃអ៊ីប្រាហ៊ីមវ៉ៃស្មាអ៊ីលអាន់តាហ៊ីរ៉ាបៃតលីតាអ៊ីហ្វីនវ៉លអាកីហ្វីនវ៉រុកអ៊ីស៊ូយូតមានន័យថាយើងបានដាក់បណ្ដាជាយើងបានប្រើឲ្យអ៊ីប្រាហ៊ីមនិងអ៊ីស្មាអ៊ីលអាឡៃហ៊ីមុសសាឡាមឲ្យពួកគេសម្អាតគេហថារបស់យើងគឺបៃតុលឡោះមស្ជីដហារ៉ាមលិតតាអ៊ីហ្វីនសម្រាប់អ្នកតាវ៉ាទាំងឡាយ
វលអាគីហ្វីនហើយសម្រាប់អ្នកដែលអតិកាភ្នំមសិតវរុកាអ៊ីសយូតហើយអ្នកដែលប្រតិបត្តិសាឡាទាំងឡាយចានៅក្នុងអទេនេះអល់ឡោះសូឡាបានដាក់បទបញ្ជាឲ្យនប៊ីអ៊ីប្រាហ៊ីមនប៊ីអ៊ីស្ម៉ាអែលគឺសម្អាតមសិតសម្រាប់អ្នកដែលតវ៉ាសម្រាប់អ្នកដែលអតិកាហើយនឹងសម្រាប់អ្នកដែលធ្វើអ៊ីបាដាតនៅទីនោះដូចជាការប្រតិបត្តិសាឡាហើយយើងទាំងអស់គ្នាបានដឹងថានៅក្នុងហឌីសសហីមួយដែលអារ៉ាប់ជនបទដាច់ស្រយាលម្នាក់គាត់មកដល់មឌីណានៅថ្ងៃមួយហើយគាត់បាននោមនៅជ្រុងមួយនៅមស្ជិដយើងឃើញថាពេលនោះក្រោយពេលគាត់នោមចាប់រ៉ាស៊ូលឡោះសាឡាហ៍សាឡាមបានប្រើឲ្យគេយកទឹកមួយធុងដើម្បីទៅជះដើម្បីសម្អាតទីកន្លែងដែលគាត់នោមនោះយើងឃើញថានេះជាការយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាអនាម័យរបស់រ៉ាស៊ូលឡោះសាឡាហ៍សាឡាមចំពោះបញ្ហាតទៅនៅមស្ជិដតទៅនៅមស្ជិដដែលវាជាកន្លែងវិគីរជាកន្លែងធ្វើអ៊ីបាដាតជាកន្លែងប្រតិបត្តិសាឡាតគោរពសក្ការៈទៅជាមួយអល់ឡោះសូឡាអញ្ចឹងយើងត្រូវចូលរួមសហការគ្នាដើម្បីថែរក្សាអនាម័យតទៅនៅមស្ជិដយើងឃើញថាបងប្អូនយើងខ្លះឬក៏មស្ជិដនៅក្នុងភូមិខ្លះគាត់ទុកឲ្យមស្ជិដរបស់គាត់យើងឃើញថាសុទ្ធតែដីឬក៏សុទ្ធតែបកាក៏ខ្វក់ផ្សេងៗដូចជាអាចចិញ្ចក់អាចតកែឬក៏បកាក៏ខ្វក់ផ្សេងៗឬពេលខ្លះបន្ទប់ទឹកយើងឃើញថាដែលជាកន្លែងសំខាន់តទៅនៅមស្ជិដកន្លែងយកទឹកសម្យ៉ាងក៏ទុកឲ្យក៏ខ្វក់យើងឃើញថានេះជាកង្វះខាតនៅក្នុងការយកចិត្តទុកដាក់ចំពោះបញ្ហាអនាម័យពិសេសនៅទីកន្លែងដែលយើងជាអ្នកឥស្លាមគោរពនិងឲ្យតម្លៃដូចជាមស្ជិដនេះទីកន្លែងដែលអល់ឡោះសូឡាស្រឡាញ់ទីកន្លែងដែលយើងធ្វើអ៊ីបាដាទៅឈ្មោះអល់ឡោះសូឡាយើងធ្វើយ៉ាងណាឲ្យពេលដែលយើងចូលមស្ជិដគឺអារម្មណ៍យើងជ្រះថ្លាដើម្បីឲ្យការធ្វើអ៊ីបាដាតរបស់យើងទៅឈ្មោះអល់ឡោះសូឡាមានលក្ខណៈល្អប្រសើរអញ្ចឹងមិនអាចទេថាយើងអ្នកខ្លះគាត់យកចិត្តទុកដាក់សម្អាតផ្ទះរបស់គាត់ល្អប្រសើរប៉ុន្តែពេលទៅមស្ជិដគាត់អត់ជួយសម្អាតឧទាហរណ៍ពេលគាត់មានសម្រាមហូបចុកអីគាត់ចោលនៅទីធ្លាមស្ជិដឬក៏អ្នកខ្លះហូបទឹកអីឧទាហរណ៍ទឹកសុទ្ធអីគាត់ចោលដបនៅក្នុងមស្ជិដឬក្នុងបរិវេណមស្ជិដទង្វើនេះគឺជាទង្វើដែលប៉ះពាល់ដល់បញ្ហាអនាម័យហើយជាទង្វើដែលឥស្លាមរបស់យើងហាមឃាត់ហើយការសម្អាតមស្ជិដនេះយើងឃើញថាអ្នកសម្អាតនៅក្នុងកសែភ្នែករបស់មនុស្សគឺទូទៅមើលហាក់ដូចជាមិនសូវសំខាន់ទេប៉ុន្តែអ្នកដែលសម្អាតមស្ជិដនេះគឺមានតម្លៃជាមនុស្សដែលរ៉ាស៊ូលឡោះសល្លាឡាមឲ្យតម្លៃនៅសម័យកាលរ៉ាស៊ូលឡោះសល្លាឡាមមានស្ត្រីជនជាតិស្បែកខ្មៅម្នាក់ឯស្ក្រេរេខ្លាខ្លះថាបរោះជនជាតិស្បែកខ្មៅម្នាក់គាត់ជាអ្នកសម្អាតនៅក្នុងបរិវេណមស្ជិដសម្អាតមស្ជិដនិងបរិវេណមស្ជិដហើយថ្ងៃមួយបាទសំឡេងខំដូចបញ្ហាខាង network ឯងលើវិញបាទបន្តិចអល់ហាមឌុលឡាយើងបន្តយើងបន្តពាក់ព័ន្ធនឹងបញ្ហាហ្នឹងអញ្ចឹងស្ត្រីដែលគាត់ជាជនជាតិស្បែកខ្មៅដែលគាត់ជាអ្នកសម្អាតមស្ជិដគាត់បានស្លាប់នៅពេលយប់ហើយសោះបាទដោយសារគាត់ស្លាប់នៅពេលយប់សោះបាទក៏នាំគ្នាងូតទឹកឲ្យគាត់យកគាត់ទៅកូបូតយកគាត់ទៅបិចុះដោយមិនបានជំរាបនប៊ីទេអញ្ចឹងនៅពេលដែលនប៊ីធ្លាប់តែឃើញស្ត្រីម្នាក់ហ្នឹងគាត់សម្អាតមស្ជិដពេលគាត់ឲ្យឃើញគាត់ក៏សួរសោះបាទរកស្ត្រីហ្នឹងពេលនោះពួកគេបានប្រាប់គាត់ថាគាត់បានស្លាប់ហើយរ៉ាស៊ូលឡោះប្រាប់ថាហេតុអីបានជាមិនផ្ដាល់ដំណឹងដល់គាត់ពេលនោះសាវ៉ាត់ប្រាប់ថាគាត់បានស្លាប់នៅពេលយប់ហើយពួកយើងអត់ចោលរំខានដល់រ៉ាស៊ូលឡោះសុសឡាម
ក៏យកគាត់ទៅកបោតទាំងយប់ហ្នឹងយកទៅបញ្ចោះទាំងយប់ហ្នឹងពេលនោះរ៉ាស្លោះសសឡាមសួររោគភ្នោរបស់គាត់អញ្ចឹងរ៉ាស្លោះសសឡាមទៅកន្លែងភ្នោររបស់គាត់ហើយប្រតិបត្តិសូឡាតឲ្យស្ត្រីហ្នឹងអញ្ចឹងគេឃើញថាតើរ៉ាស្លោះឲ្យតម្លៃដល់អ្នកដែលសម្អាតមស្ជីដដល់កម្រិតណាស្ត្រីជាជនជាតិស្បែកខ្មៅហើយរយៈខ្លះថាបរោះជាជនជាតិស្បែកខ្មៅដែលគាត់ជាអ្នកដែលសម្អាតមស្ជីដគេឃើញថាក្រោយពេលស្លាប់រ៉ាស្លោះសសឡាមទៅសម្យ៉ាងឲ្យគាត់ដល់ទីកបោរបស់គាត់អញ្ចឹងរ៉ាស្លោះយកចិត្តទុកដាក់នៅពេលដែលអត់ឃើញម្នាក់ហ្នឹងរ៉ាស្លោះសួររោគអញ្ចឹងកន្លែងនេះយើងជាអ្នកអ៊ីស្លាមមស្ជីដជាកន្លែងដែលយើងទាំងអស់គ្នាជាអ៊ីស្លាមត្រូវយកចិត្តទុកដាក់អ្នកខ្លះក៏ថាអាងដាសេអ្នកសម្អាតចៅបកគលឲ្យសេអត់ទេយើងទាំងអស់គ្នាមានតួនាទីទាំងអស់គ្នាក្នុងការចូលរួមពាក់ព័ន្ធនឹងការសម្អាតមស្ជីដហើយនិងអនាម័យតកតងនឹងមស្ជីដនេះយើងត្រូវចូលរួមសហការព្រោះថាមនុស្សម្នាក់សម្អាតទីកន្លែងដែលយើងមកភូមិប្រើប្រាស់គឺมันអាចបានល្អប្រសើរទេព្រោះថាយើងអ្នកគ្នាច្រើនយើងទៅប្រើប្រាស់កន្លែងនឹងអញ្ចឹងយើងចាំបាច់ត្រូវតែសហការគ្នាពាក់ព័ន្ធនឹងការសម្អាតមស្ជីដដូចក៏ដូចជាអនាម័យពាក់ព័ន្ធនឹងមស្ជីដនេះក្រៅពីនេះយើងជាអ្នកឥស្លាមក៏ត្រូវយកចិត្តទុកដាក់ចំពោះបញ្ហាអនាម័យតទៅនឹងផ្ទះសម្បែងរបស់យើងផ្ទាល់យើងឃើញថាអ្នកខ្លះខ្លួនប្រាណរបស់គាត់ស្អាតសម្លៀកបំពាក់របស់គាត់ស្អាតពេលចេញទៅក្រៅភ្លឹងប៉ុន្តែបើយើងមើលមុខផ្ទះរបស់គាត់សម្រាមពេញគាត់អត់ដែរយកចិត្តទុកដាក់ទេសូម្បីតែសម្រាមនៅមុខផ្ទះរបស់គាត់ក៏គាត់អត់បោសសម្អាតទីធ្លានៅក្នុងបរិវេណផ្ទះរបស់គាត់ក៏គាត់អត់សម្អាតយើងសួរថាតើស្ថានភាពគាត់យ៉ាងម៉េចយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែចាប់ផ្ដើមអនាម័យពីខ្លួនរបស់យើងសម្លៀកបំពាក់របស់យើងហើយនៅទីកន្លែងដែលយើងរស់នៅនៅក្នុងស្គរិយាការមួយពីរស្រស់សូសឡឹមថានៅ Free of Niyatakum មានន័យថាចូលពួកអ្នកសម្អាតទីធ្លានៅក្នុងផ្ទះហើយនៅទីធ្លាផ្សេងៗរបស់ពួកអ្នកមានន័យថាយើងត្រូវយកចិត្តទុកដាក់ចំពោះបញ្ហាបរិស្ថានមិនថាផ្ទះរបស់យើងឬក៏កន្លែងផ្សេងៗទៀតនោះទេអញ្ចឹងកន្លែងនេះយើងឃើញថាឥស្លាមរបស់យើងយកចិត្តទុកដាក់ចំពោះបញ្ហាអនាម័យនេះលើគ្រប់វិស័យនិងគ្រប់ជ្រុងជ្រោយទាំងអស់នៅក្នុងនោះយើងឃើញថាមានបញ្ហាមួយដែលនៅក្នុងចំណោមហេតុផលដែលឥស្លាមហាមឃាត់អំពីការរួមភេទតាមទ្វារក្រោយរបស់ស្ត្រីគឺនៅក្នុងចំណោមបញ្ហានោះគឺតកតងនឹងបញ្ហាអនាម័យដែរមានអ៊ុលម៉ាអ៊ីស្លាមរបស់យើងក៏បានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានអល់ឡោះសុលឡាបានបញ្ជាក់ប្រាប់ថាវយសអលូនកានិលមហីតគុលហ៊ុអាដាមហ្វតាស៊ុលនិសាហ្វីលមហីតវឡាតក្របូហ៊ុនហតាយតហូរអាយ៉ាត់នេះបញ្ជាក់ប្រាប់ថាឥស្លាមហាមឃាត់ការរួមដំណេកជាមួយនឹងភរិយានៅក្នុងពេលដែលគាត់កំពុងតែមានរដូវកំពុងតែមានរដូវហេតុផលអល់ឡោះសុលឡាបានបញ្ជាក់នៅក្នុងអាយ៉ាត់ហ្នឹងនៅក្នុងអាយ៉ាត់អល់ឡោះសុលឡាប្រាប់ថាយ៉ាសអលូនកានិលមហីតពួកគេសួរនៅអៅមហម្មាត់អំពីបញ្ហាឈាមរដូវគុលហ៊ូអាដាមហ្វអតាស៊ីលុននិសាហ្វីលមហីតមានន័យថាអៅមហម្មាត់ជួបប្រាប់ពួកគេថាហ៊ូអាដាវាគឺជាឈាមកខ្វក់ជាឈាមដែលនាយីសហ្វអតាស៊ីលុននិសាហ្វីលមហីតចូលពួកអ្នកនៅឆ្ងាយពីស្ត្រីក្នុងកំឡុងពេលលកត់មានរដូវមានន័យថាកុំជីម៉ាស្ត្រីកុំរូបពេទជាមួយនឹងស្ត្រីជាភរិយានៅកំឡុងពេលលកត់មានរដូវនោះវឡាតក្របូហ៊ុនហតាយតហូរចូលពួកអ្នកកុំទៅចិត្តពួកនាងកុំប៉ះពាល់ពួកនាងរហូតដល់ពួកនាងស្អាតស្អំឡើងវិញអញ្ចឹងវាប៉ុណ្ណឹងបញ្ហានេះអល់ឡោះសូឡាបានចាត់ទុកការប៉ះពាល់ស្ត្រីមានន័យថាការជីម៉ានៅក្នុងកំឡុងពេលលកត់មានរដូវនោះគឺជាទង្វើមិនល្អនោះទេព្រោះយើងពិនិត្យមើលហេតុផលគឺពាក់ព័ន្ធនឹងបញ្ហាអនាម័យព្រោះអល់ឡោះសុលឡាបានរំលឹកពីឈាមរដូវនៅក្នុងអាយ៉ិនថា other មានន័យថាជាឈាមដែលបង្កផលប៉ះពាល់ឈាមដែលកខ្វក់ឈាមដែល najis ហើយដូចគ្នានិយាយឃើញថានៅក្នុងចំណោមមូលហេតុដែលឥស្លាមហាមឃាត់ដែលខ្ញុំបានលើកបីមិញពាក់ព័ន្ធនឹងការរួមភេទតាមទ្វារក្រោយមិនថាទ្វារក្រោយរបស់ស្ត្រីជាប្រពន្ធរបស់គាត់ឬក៏
រវាងបរោះនិងបរោះដែលជាទង្វើមួយដែលអ៊ីស្លាមចាត់ទុកថាជាទង្វើអាក្រក់បំផុតអ៊ីស្លាមគាត់ពាក់ព័ន្ធនឹងបញ្ហាហ្នឹងនៅក្នុងចំណោមហេតុផលសំខាន់ពាក់ព័ន្ធនឹងបញ្ហានេះគឺតកតងនឹងអនាម័យនេះដែរតកតងនឹងអនាម័យនេះដែរពួកវាជាកលៃណាយេសជាកលៃណាយេសដែលអ៊ីស្លាមរបស់យើងហាមឃាត់នៅក្នុងអានេះរស្របអ៊ីសាថាមិនអតកាហ៊ីណាន់ហ្វសដកហូប៊ីម៉ាយ៉ាកូលអូអតមរ៉ាតាន់ហាអ៊ីដានអូអតមរ៉ាតាហូហ្វីឌូប៊ូរីហាហ្វកតបារីអាមីម៉ាអានសាឡឡោះអាឡាមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាំមានន័យថាបកគលណាដែលគាត់ទៅរកគ្រូទាយហើយគាត់ជឿជាក់ចំពោះអ្វីដែលគ្រូទាយនោះប្រាប់អូអតមរ៉ាតាហូហាអ៊ីដានឬក៏គាត់រួមភេទជាមួយនឹងភរិយារបស់គាត់ខណៈពេលដែលនាងកំពុងតែមានរដូវអូអតមរ៉ាតាហូហ្វីឌូប៊ូរីហាឬក៏គាត់រូបភេទជាមួយភរិយារបស់គាត់តាមទ្វារក្រោយ فقط بارئ مما انزل الله على محمد មានន័យថាគាត់គឺស្អាតស្អំពីអ្វីដែលអល់ឡោះបញ្ចុះឲ្យមូហាំម៉ាត់មានន័យថាគាត់អត់មានជំនឿតាមអ្វីដែលអល់ឡោះបញ្ចុះឲ្យមូហាំម៉ាត់ទេនៅក្នុងអាយាមួយទៀតស្រោអ៊ីសាថាអិនឡោះឡាយស្តាហ៊ីមិនអល់ហាក់ពិតប្រាកដអល់ឡោះសូឡាមិនខ្មាសអៀននោះទេអំពីអ្វីដែលជាការពិតឡាតតុននិសាហ្វីអតបារីហិនជោពូណាកុំរួមដំណេកជាមួយភរិយាតាមទ្វារក្រោយរបស់ពួកនាងអញ្ចឹងនិយាយឃើញថាបញ្ហាពាក់ព័ន្ធបញ្ហានេះហេតុផលយើងជាអ៊ីស្លាមគឺអនុវត្តតាមបទបញ្ជានិងជាវិងពីបំរាមរបស់អល់ឡោះសុលាប៉ុន្តែអល់ឡោះអ៊ីស្លាមគាត់បានសិក្សាពាក់ព័ន្ធនឹងហេតុផលនៅក្នុងចំណោមហេតុផលតទៅនឹងបញ្ហានេះគឺពាក់ព័ន្ធនឹងបញ្ហាអនាម័យនេះនិយាយឃើញថាទ្វារក្រោយគឺជាកន្លែងណាយេសហើយដូច្នេះហាមឃាត់យើងជាអ៊ីស្លាមប៉ះពាល់នាយីដែលគ្មានតម្រូវការចាំបាច់ដែលគ្មានតម្រូវការចាំបាច់ដល់ហើយអ្វីដែលឥស្លាមអនុញ្ញាតគឺជាប្រការល្អប្រការស្អាតស្អំដោយឧស្សាហ៍កូសលីបានរំលឹកអញ្ចឹងការរួមភេទតាមទ្វារក្រោយនេះនៅក្នុងចំណោមហេតុផលរបស់វាគឺតកតងនឹងអនាម័យព្រោះវាជាកន្លែងនាយីដែលឥស្លាមខ្លះគាត់បានបញ្ជាក់ប្រាប់ថាគាត់ប្រសិនបើឃើញលីមួកគាត់ដើរចេញពីចម្ងាយកាលណាឃើញគឺគាត់ដើរកាលណាឃើញពីចម្ងាយគាត់ដើរគេចប៉ុន្តែយើឃើញថាមានអ្នកខ្លះគាត់បែរជាទៅដើរទៅរកអបការណាយេសនឹងដោយខ្លួនឯងទៅរកប៉ះពាល់ណាយេសនឹងខ្លួនឯងចាយឃើញថាសរុបមកវិញពាក់ព័ន្ធនឹងប្រធានបទរបស់យើងយើងឃើញថាសាសនាឥស្លាមរបស់យើងគឺយកចិត្តទុកដាក់គួរចំពោះបញ្ហាអនាម័យនេះហើយដាក់ចេញនូវគោលការណ៍និងច្បាប់ផ្សេងៗធ្វើយ៉ាងណាឲ្យយើងជាអ្នកឥស្លាមគឺរក្សាបាននូវអនាម័យនៅក្នុងកម្រិតខ្ពស់បំផុតហើយជៀសវាងពីទង្វើផ្សេងៗដែលនាំឲ្យប៉ះពាល់ដល់អនាម័យខ្លួនប្រាណរបស់យើងក៏ដូចជាសម្លៀកបំពាក់ហើយនឹងបរិស្ថានជំនាញខ្លួនរបស់យើងវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីអិចម៉ាអ៊ីនសាឡឡោះអាឡៃវ៉ាសាឡាមវ៉ាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីមូបារិកវ៉ាសាឡាមតាស៊ីមគាធីរ៉ាអលហាំឌូលីលឡាសូមថ្លែងអំណរគុណចំពោះអស្ចារ្យដែលបានបកស្រាយចំពោះចំណុចផ្សេងមួយចំនួនដែលឥស្លាមយើងក៏ប្រើឲ្យមានការសម្អាតឲ្យមានការយកចិត្តទុកដាក់ក្នុងការអនាម័យក្នុងនោះមានដូចជាការសម្អាតការអនាម័យចំពោះសម្ភារៈឲ្យឧស្សាហ៍ក៏បានរៀបរាប់អំពីការឲ្យយើងក្របឲ្យយើងចងឬក៏យើងថែរក្សាសម្អាតនៅសម្ភារៈប្រើប្រាស់ផ្សេងៗដែលយើងប្រើប្រាស់ប្រចាំថ្ងៃរបស់យើងហើយក្នុងនោះឧស្សាហ៍ក៏បានលើកឡើងអំពីការយកចិត្តទុកដាក់របស់សាសនាឥស្លាមនៅការសម្អាតបរិស្ថានបានផ្លូវសាធារណៈនិងបរិស្ថាននៅជុំវិញខ្លួនយើងហើយមួយទៀតគឺការសម្អាតមសិទ្ធហើយសាស្ត្រក៏បានលើកឡើងហើយខ្ញុំក៏នៅតែចង់បន្ថែមទៀតតទៅនឹងការសម្អាតមសិទ្ធនេះដោយតាមស្រុកភូមិមួយចំនួនគាត់អាងទៅលើសៀកដោយសាស្ត្របានលើកឡើងបាញ់មិញគឺសៀកហ្នឹងគឺសំដៅទៅលើអ្នកដែលថែរក្សាសម្អាតមសិទ្ធហ្នឹងឯងអញ្ចឹងយើងត្រូវធ្វើយ៉ាងណាចូលរួមថាវាជាកន្លែងដែលយើងទៅ
ធ្វើការគោរពសក្ការៈជាកន្លែងដែលយើងធ្វើការរំលឹកទៅចំពោះអល់ឡោះជាម្ចាស់ហើយវាជាទីកន្លែងដែលល្អជាងគេសម្រាប់យើងទាំងអស់គ្នាអញ្ចឹងយើងធ្វើយ៉ាងណាឲ្យយើងយកចិត្តទុកដាក់ក្នុងការចូលរួមក្នុងការសម្អាតក្នុងការថែរក្សាអនាម័យហើយយើងក៏ឃើញថាមានការបញ្ជាក់ជាច្រើននៅក្នុងប្រសាសន៍របស់ព្រះករីមហមម៉ាត់សុលឡោះរាល់ឆ្នាំតេតតូននឹងការសម្អាតមស្ជីតតេតតូននឹងផលបុណ្យផ្សេងផ្សេងដែលអ្នកសម្អាតមស្ជីតគាត់ទទួលបាននៅថ្ងៃជំនុំជម្រះហើយចំណុចមួយទៀតដែលលោកសាស្ត្រាលើកឡើងជាចំណុចចុងក្រោយនៃកម្មវិធីរបស់យើងដែលគាត់បានចូលរួមបាញ់មិញនេះគឺការសម្អាតកន្លែងកន្លែងរស់នៅរបស់យើងដូចជាផ្ទះដូចជាគេហថារបស់យើងហ្នឹងគឺលោកសាស្ត្រាលើកឡើងបាញ់មិញអ្នកខ្លះគាត់ស្អាតតែរូបរាងគាត់ខាងក្រៅទេថាការស្លៀកពាក់របស់គាត់ស្អាតយើងមើលទៅអល់ហាំឌុលឡាសំរុំឬក៏ស្អាតល្អប្រសើរហើយក៏ប៉ុន្តែកន្លែងស្នាក់នៅរបស់គាត់វាយ៉ាប់មែនទែនហើយយើងឃើញថាបើយើងគិតពីក្បួនច្បាប់នៃអនាម័យនៅពេលបច្ចុប្បន្នអាចថាវាជាបណ្ដុំនៃមេរោគឬក៏វីរុសផ្សេងៗដែលអាចនាំឲ្យគ្រោះអក្រក់កើតមានមកលើខ្លួនឯងយើងក៏ដូចជាក្រុមគ្រួសារយើងផងដែរអល់ហាំឌុលឡាតាកតោនឹងប្រធានបទរបស់យើងនេះយើងឃើញថាមានបងប្អូនយើងគាត់មានសំណួរខ្លះដែរសាស្ត្រទៅ2អញ្ចឹងខ្ញុំអាចលើកជាសំណួរពួកម៉ោងរៀងលើតិចហើយខំតែសំណួរយើងចូលរួមឆ្លើយតិចទៅសោះដើម្បីជាការឆ្លើយតបពីពួកបងប្អូនដែលគាត់ខំចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលរួមស្ដាប់នៅកម្មវិធីរបស់យើងអញ្ចឹងសំណួរទី1នេះពីកណនីឈ្មោះបូខារីមូស្លីមប្រហែលជាចឹងហើយបើសិនជាខ្ញុំអានខុសសូមអភ័យទោសផងអញ្ចឹងគាត់សួរថាលិនហ្នឹងគឺខ្ញុំហ្នឹងហើយខ្ញុំចង់សួរមួយទួនសម្លៀកបំពាក់រាល់ថ្ងៃយើងធ្វើការតើយើងអាចសំបេះយ៉ាងបានទេខុសពីថ្ងៃចំអាត់សំយ៉ាងធម្មតាចង់តាមខ្ញុំយល់ថាតើសម្លៀកបំពាក់យើងធ្វើការទៅធ្វើការងារហ្នឹងយើងអាចយកមកយើងអាចប្រើវាក្នុងការសំយ៉ាងជារៀងរាល់ថ្ងៃថា5ពេលក្នុងមួយថ្ងៃមួយយប់ហ្នឹងបានដែរទេសាសអាយថាសាសអូសាលីយ៉ាឲ្យជួយមូសាលីតាមមុនហើយសំណួរមួយទៀតអ៊ីនសាឡោះសូមឲ្យជួយមូសាម្ដងអ៊ីនសាឡោះបិស្មិលឡាហ៍រ៉ហ្មានឡាហ៊ីមតេតោនឹងសម្លៀកបំពាក់ហ្នឹងគឺអ៊ីស្លាមមិនហាមទេឲ្យសម្លៀកបំពាក់ហ្នឹងគឺគ្រប់លក្ខខណ្ឌមានន័យថាគ្រប់ជិបតរ៉ាត់ហើយមិនស្ដើងទោះបីសម្លៀកបំពាក់ធ្វើការក៏ដោយក៏ប៉ុន្តែព្រមទាំងថាបើសិនជាវាសម្លៀកបំពាក់ធ្វើការនោះក៏មាននិយាយទេហើយបើសិនជាវាសម្លៀកបំពាក់ដែលធ្វើការវាមាននិយាយមានន័យថាវាហត់ហើយយើងប្រើយូរថ្ងៃហើយយើងអត់បានបើប៉ុណ្ណាទេវាធំក្លិនរហូតដល់ថាព្រមខានដល់អ្នកដែលសុខទោសម្លៀកយ៉ាងហ្នឹងគឺមិនល្អទេគិនពីថាអនាម័យសម្លៀកបំពាក់ឥឡូវនេះចំណៅយើងធ្វើថាកុំមានចំនិយាយទោះបីសម្លៀកបំពាក់នេះចាស់ក៏ដោយទោះអីទេប៉ុន្តែតើតើនឹងឯងចំផាត់វិញគឺប្រក3បាទអាចណាប្រក3យើងរើសសម្លៀកបំពាក់ណាដែលស្អាតល្អដែលយើងហៅថាត្រៀមណាគឺចូលរួមសម្រាប់សម្បត្តិយ៉ាងនេះជាការមួយប្រសើរនេះក៏និយាយប្រសើរនេះវាល្អប៉ុន្តែសួរថាបើសម្លៀកបំពាក់នឹងវាចាស់វាស្រីអាចសាស់ទេគឺសាស់ដែរមិនអត់មានអីទៅដើមសាស់ទេបងល្អណាស់អល់ហាំឌុលឡាហ៍អពលជាអពលជារបស់សាស្ត្រជំពូកការបំភ្លឺនៅសំណួរបងប្អូនរបស់យើងអញ្ចឹងបញ្ជាក់ឡើងវិញថាគាត់អាចប្រើប្រាស់បានប្រសិនបើសម្លៀកបំពាក់នោះវាគ្រប់ទៅតាមលក្ខខណ្ឌនៃការតម្រូវអ៊ីស្លាមតម្រូវឲ្យគាត់គ្របរាងកាយរបស់គាត់មកថាបរោះឲ្យគ្របពីត្រឹមណាដល់ត្រឹមណាហើយមួយទៀតសម្លៀកបំពាក់នោះมันមានប្រឡាក់លោកដោយនិជ្ជប្រការកខ្វក់
ហើយតកតនឹងថ្ងៃចំអាតវិញថាជាការប្រសាប្រសិនបើយើងមានលទ្ធភាពតែប្រសិនបើមិនមានទេនឹងมันជាបញ្ហាទេតែខ្ញុំគិតថាសេដ្ឋកិច្ចយើងនៅពេលបច្ចុប្បន្ននេះมันដូចជាមិនមានអ្នកដែលគ្មានលទ្ធភាពទេអានេះជាការផលិតមើលរបស់ខ្ញុំអាចថាវាមិនត្រឹមត្រូវ 100% តែយើងមើលទៅសម្លៀកបំពាក់ច្រើនមែនទែនអ្នកខ្លះគាត់ប្រើរបស់ brand ដែលថ្លៃតម្លៃសឹងតែរាប់រយដុល្លារត្រឹមមួយអាវមួយឬក៏ខោមួយឬក៏ស្បែកជើងមួយគូក្នុងពេលដែលសម្លៀកបំពាក់ខោអាវសម្រាប់សម្យ៉ាងសម្រាប់សាឡាត់នេះបើអាវដូចជាលក្ខណៈអាវអារ៉ាប់អីដូចជា20ដុល្លារឬក៏30ដុល្លារដូចជាអស់ថ្លៃប៉ុណ្ណឹងវ៉ាឡោះអាឡាំអរគុណច្រើននៅមានសំណួរមួយទៀតសំសួរសមូសាម្ដងពីគណនី Facebook ឈ្មោះមូហាម៉ាត់គាត់បានសួរថាទួនខោអាវយើងពាក់រាល់ថ្ងៃហ្នឹងរាល់ថ្ងៃនឹងខោអាវពាក់សាឡាត់ពេលយើងបោកគក់យើងត្រូវលាងវា3ដងដូចដែលលិនមិនថាដូចដែលខ្ញុំធ្លាប់បានលឺឬក៏អីពួកគាត់បានត្រឹមសេះតែធ្លាប់ទេឬក៏លាងវាធម្មតាឬក៏យ៉ាងម៉េចទួនអរគុណទួនទាំង3រឿងដាច់ខ្លះក៏មិនតែប្រសិនបើអ្វីដែលខ្ញុំយល់ពីអ្វីដែលគាត់សរសេរនេះថាសម្លៀកបំពាក់ដែលយើងប្រើប្រាស់ប្រចាំថ្ងៃនៅពេលដែលបោកតើយើងតម្រូវឲ្យបោក3ដងដែរឬក៏បោកធម្មតាដាក់សាប៊ូដាក់អីចឹងឬក៏ដាក់ក្នុងម៉ាស៊ីនបោកគូអីចឹងអាហ្នឹងគាត់សួរផ្នែកហ្នឹងគាត់ខ្លាចថាមានអ៊ីស្លាមយើងមានលក្ខណៈពិសេសណាមួយក្នុងការសម្អាតសម្លៀកបំពាក់អីចឹងណាសាស្តាអានេះសូមជួយសាស្តាមូសាជួយចូលរួមបំភ្លឺក្នុងសំណួររបស់បងប្អូននេះសូមអរគុណចំពោះម្ចាស់សំណួរក៏ដូចជាអូស្តាអូស្មាននិយាយថាចំពោះការលាងសម្អាតនេះក៏ដូចជាការបោកគក់សម្លៀកបំពាក់អ៊ីស្លាមរបស់យើងមិនកំណត់3ដងឬ5ដងឬ7ដងនោះទេមានន័យថាធ្វើយ៉ាងណាឲ្យតែសម្លៀកបំពាក់របស់យើងនឹងស្អាតទៅជាគាត់បោកម្ដងឬក៏2ដងឬក៏3ដងឬក៏គាត់បោកដោយប្រើម៉ាស៊ីនគឺមិនបញ្ហាទេអ៊ីស្លាមគឺមិនកំណត់ឲ្យគាត់រាប់ចំនួនហើយលាងប៉ុណ្ណេះដងប៉ុណ្ណោះដងអត់ទេប៉ុន្តែមានករណីការសម្អាតផ្សេងខ្លះដូចជាដោយអ៊ីស្លាមទាមទារហ្នឹងយើងត្រូវអនុវត្តតាមដូចជាអ្វីដែលសាកូសាលីបានលើកថាសម្អាតក្រោយពីងើបពីដេកយើងលាងដៃអាហ្នឹងសុណិត3ដងមិនបានថាបញ្ជាក់ទេចំនួនដែលគេបញ្ជាក់អញ្ចឹងហើយការសម្អាតការអ៊ីស្ទីនជើការសម្អាតដោយប្រើដុំថ្មឬក្រដាសអីឧទាហរណ៍ក្រោយបន្ទោបង់អាហ្នឹងមានបញ្ជាក់ប្រាប់3ដងហើយអ៊ុលម៉ាអ៊ីស្លាមក៏បានបញ្ជាក់ប្រាប់ថាការសម្អាតនយីក្រោយបន្ទោបង់ហ្នឹងបើសិនមកគាត់មានតម្រូវការប្រើលើសហ្នឹងគឺគាត់បីប្រើជាចំនួនសេះមានថា7ដងឬក៏5ដងអីអញ្ចឹងទៅវាជាការល្អប្រសើរបពន្ធការសម្អាតនៃយេសដែលត្រូវអ្វីដែលត្រូវឆ្កែលឹតសម្ភារៈដែលត្រូវឆ្កែលឹតដែលខ្ញុំបានបញ្ជាក់ប្រាប់មិញគឺមានបញ្ជាក់ប្រាប់7ដងមានន័យថាវាមិនស្អាតទេក្រោមនឹងអាហ្នឹងគឺអ្វីដែលមានផុសតាមបញ្ជាក់ប្រាប់អញ្ចឹងគឺយើងអនុវត្តតាមហើយគេចាត់ទុកចំនួនដងនៅក្នុងការសម្អាតនោះគឺជាការល្អប្រសើរតាមអ្វីដែលបញ្ជាក់ប្រាប់ហើយក៏ដូចខ្លះជាវិជ្ជាប៉ុន្តែចំពោះការសម្អាតសម្លៀកបំពាក់ការសម្អាតខ្លួនប្រាណការសម្អាតនៃយេសទូទៅដែលប្រឡាក់សម្លៀកបំពាក់នេះគឺมันមានកំណត់ចំនួនទេធ្វើយ៉ាងណាឲ្យតែស្អាតគឺគ្រប់គ្រាន់ហើយมันកំណត់ថា3ឬក៏5ឬ7ទេធ្វើយ៉ាងណាឲ្យតែវាស្អាតអំពីនយេសនោះគឺគ្រប់គ្រាន់ហើយអរគុណអល់ហាំឌូលឡាហើយក៏សូមថ្លែងអរគុណសិស្សចំពោះការបកស្រាយសំណួរដែលបងប្អូនយើងបានសួរអញ្ចឹងជារួមខ្ញុំអាចសរុបឡើងវិញថាយើងมันមានការកំណត់ចំពោះការបោកសម្លៀកបំពាក់នេះទេសំខាន់វាយើងមើលទៅឃើញថាវាជ្រះស្អាតវា
ល្អហើយនឹងអល់ហាំឌុលឡាលើកលែងផ្កាសម្អាតសម្ភារៈឬក៏សម្អាតក្នុងករណីផ្សេងផ្សេងទៀតដែលមានផុសតាងបញ្ជាក់ពីប្រសាសន៍របស់ព្យាក្រីយើងមូហាម៉ាត់សល្លោះអាឡៃហ៊ីវសាឡាំឬក៏ទង្វើរបស់លោកនោះនោះយើងអនុវត្តតាមនឹងអញ្ចឹងវាជាចំណុចមួយដែលទាមទារឲ្យយើងធ្វើការជ្រាវយល់និងសិក្សាស្វែងសិក្សាបន្ថែមតើច្បាប់អ៊ីស្លាមយើងប្រើឲ្យសម្អាតនៅអវ័យខ្លះជាលក្ខណៈដែលមានការកំណត់ហើយអវ័យខ្លះមិនមានការកំណត់ឃើញថាចុងម៉ោងនេះរៀងដូចជាមានសំណួរមកច្រើនក៏ប៉ុន្តែសំណួរមួយដែលនេះបងប្អូនយើងដូចជាខុសប្រធានបទសំណួរក្រោមនេះពី2មានសំណួរ2ណាសំណួរមួយតាក់ទងនឹងការសាឡាត់មុនពេលកំណត់ហើយមួយទៀតតាក់ទងនឹងកោកូរបានដែលយើងទៅធ្វើរួចការពីពេលថ្មីថ្មីនេះយើងលើកជាសំណួរហ្នឹងទេសាស្ត្រឬក៏យើងពួកពេលវេលាយើងក៏លើកដូចជាកន្លះម៉ោងហើយដែរអញ្ចឹងគេគាត់សួរហើយយើងអាចបើហើយពីរហ្នឹងទៅគាត់ស្ទួតហ្នឹងទៅចាំឡោះអញ្ចឹងយើងខ្លីខ្លីបងសង្ឃឹមថាសំណួរមិនជានេះទេពីគណនី Facebook ឈ្មោះ Said Hanafiអស្សឡាមុអាឡៃគុំអូសាសខ្ញុំសួរក្រៅប្រធានបទតិចតើសាឡាតមុនហ្វារ៉ាឌូបានដែរទេព្រោះមានមូលហេតុសំណួរនេះច្បាស់ហើយសាសច្បាស់ហើយណាអាចយល់ហើយបើគាត់គាត់សម្លៀងមុនពេលកំណត់ព្រោះធម្មតាការថ្វាយបង្គំការសាឡាតមួយថ្ងៃមួយយប់5 5ពេលរបស់អ្នកអ៊ីស្លាមនេះមានការកំណត់ពេលវេលាជាក់លាក់ពីពេលណាដល់ពេលណាហើយជាសំណួររបស់គាត់នេះថាគាត់អាចសាឡាតអាចថ្វាយបង្គំមុនពេលកំណត់នឹងបានដែរឬទេដោយសារតែគាត់មានមូលហេតុអ្វីមួយចឹងទៅអាចសាសមូសាភ្ជាប់គ្នាទៅយ៉ាតើប៉ុណ្្នឹងការសាឡាតក្រៅមុនវកទូយើងឃើញថាតើអាចត្រឹមត្រូវឬអត់យើងឃើញថាប៉ុណ្្នឹងបញ្ហានេះនៅក្នុងចំណោមលក្ខខណ្ឌដែលនាំឲ្យសាឡាតបានត្រឹមត្រូវគឺការជួលវកទូមានន័យថាយើងឃើញថាក្រៅពេលអានប៊ីយូមូហាម៉ាត់សាឡាមទទួលកតាបកិច្ចសាឡាតពីអាឡោះសូឡាវិលត្រឡប់មកវិញថ្ងៃទី1ជីប្រីលបានមកដឹកនាំនបីយើងសាឡាតនៅអវ៉ាល់វកទូហើយថ្ងៃទី2នបីជីប្រីលបានមកដឹកនាំនបីយើងសាឡាតនៅអាគិតវកទូហើយគាត់បានប្រាប់នបីយើងថាមើលបីនៅហតីនៅវកទីនេះវកមានន័យថាចន្លោះពេលទាំងពីរនេះគឺពេលមានន័យថាពេលគាត់ដឹកនាំសាឡាតថ្ងៃទី1នៅដើមវកទូទាំងអស់ឧទាហរណ៍ទៅហូតចូលវកទូព្រាមជីប្រីលមកដឹកនាំនបីយើងសាឡាតអសាតក៏អញ្ចឹងមករឹបអ៊ីសារហូតដល់សុបោះអញ្ចឹងហើយថ្ងៃទី2រហូតដល់គៀវកទូជិតផុតហើយចន្លោះពេលហ្នឹងគឺជាវកទូមានន័យថាសាឡាតយើងជាអ្នកឥស្លាមចាំបាច់ត្រូវតរសាឲ្យត្រូវត្រឹមត្រូវចាំពេលវេលាដែលគេកំណត់ព្រោះអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងកូរអានថាអិនសាឡាតកានិតអាឡលមូមីនគីតាបមូគូតមានន័យថាពិតប្រាកដសាឡាតគឺជាកាតព្វកិច្ចលើអ្នកឥស្លាមក្នុងពេលវេលាដែលគេកំណត់នៅពេលដែលអ្នកឥស្លាមគាត់ចង់បញ្ញាប់ឧទាហរណ៍ឬក៏គាត់ខ្ជិលច្រអូសគាត់សាឡាតមុនអ្នកខ្លះគាត់ត្រូវការចេញទៅរស៊ីឧទាហរណ៍គាត់ត្រូវការសម្យ៉ាងមុនគេបាំងមុនជុលវកទូ10នាទីឬក៏5នាទីសួរថាយ៉ាងម៉េចសាឡាតអត់សះទេមានន័យថាគាត់ធ្វើដូចប៊ូខែរ៉ាម៉ាដនមុនរ៉ាម៉ាដនចូលមកដល់អញ្ចឹងសាឡាតមុនវកទូគឺដូចជាប៊ូរ៉ាម៉ាដនប៉ុន្តែអ្នកខ្លះគាត់ខែរ៉ាម៉ាដនរវល់ចង់ប៊ូសាបានណាហើយទុកមួយខែសម្រាប់រ៉ាម៉ាដនសួរថាសះអត់អត់ត្រឹមត្រូវទេទោះជាគាត់ធ្វើក៏អត់សះដែរអញ្ចឹងការសាឡាតមុនវកទូគឺអញ្ចឹងមានន័យថាអត់គ្រប់លក្ខខណ្ឌសាឡាតទេទោះជាគាត់សាឡាតត្រឹមត្រូវក៏សាឡាតរបស់គាត់អត់សះដែរព្រោះគាត់ធ្វើអត់គ្រប់លក្ខខណ្ឌដែលនាំឲ្យសាឡាតរបស់គាត់ត្រឹមត្រូវហោះ
អលហាំឌូលឡាអរគុណច្រើនសាស្ត្រតែក្នុងករណីដូចជាអ្នកធ្វើដំណើរអីអាហ្នឹងយើងមានច្បាប់វាផ្សេងយើងមានហុកគំផ្សេងការជាមកអីហុកគំផ្សេងអាហ្នឹងគេមិនចាត់ទុកថាខុសវកទៅទេអាហ្នឹងត្រូវវកទៅត្រូវពេលរបស់វាហើយប៉ុន្តែក្រៅវិធីដែលស្រាមស្រួលដូចជាការផ្ដុំសាឡាតប៉ុន្តែនៅក្នុងវកទៅដដែលវកទៅមួយក្នុងចំណោមវកទៅពីរហ្នឹងដល់ឡាយការសម្យ៉ាងមុនវកទៅគឺអត់សាសទេគូអលមស្រាមបានឯកភាពគ្នាថាការចូលវកទូនេះគឺជាសារ៉ាត់ជាលក្ខខណ្ឌដែលនាំឲ្យសាឡាតគឺសាសត្រឹមត្រូវអលហាំឌូលឡាអរគុណច្រើនលោកសាសតើតើនៅសំណួររបស់ថ្នាក់នៃ Facebook ឈ្មោះម៉ាលិកមូសាគាត់ថាតួនតាសាច់គោកូរ៉ានអាចផ្ដល់ឲ្យសាសនាផ្សេងផ្សេងទៀតហូបបានដែរឬទេអានេះតើតើនឹងកូរ៉ានខ្សាច់ដែលយើងសម្លេះក្រោយពេលបុណ្យរាយាហាជីកន្លងថ្មីនេះចឹងអាចលើកជាសំណួរនេះជូនតោសាសកូសាលីបិនសាឡេអ៊ីនសាឡាសូមជ័យសាស្ត្របិស្មិលឡាហ៍រ៉ហ្មានរ៉ហ៊ីមតើតើនឹងបញ្ហាកូរ៉ាននេះគឺការចែករំលែកទៅដល់អ្នកដែលមិនអ៊ីស្លាមពូលម៉ាបានលើកឡើងថាអ្នកដែលជាមិនមានអ៊ីស្លាមអ្នកគាត់អត់ទាន់ទុំចិត្តសាសនាអ៊ីស្លាមគឺមានពីបែងចែកជា2ទី1គឺបើសិនជាសមាជិកនោះមិនយកអ៊ីស្លាមទៅជាសក្តៅទេនិយាយថារស់នៅក្នុងបងប្អូននឹងគ្នាទៀតនឹងគ្នាមិត្តតែអីមកយកឆ្នាំទៅទៅទៀតយើងអាចចែករំលែកអបអរបានបើបានណាប៉ុន្តែដែលឡែកបើសិនជាបុគ្គលនោះយកឆ្នាំទៅទៅត្រូវតាមជាបានស្បែកបែបយ៉ាងហើយយើងនឹងពេលសត្រូវប្រមាណគឺគាត់មិនចាត់ទុកថាជាមនុស្សដែលគាត់រាប់អានជាមិត្តភក្តិទេអានឹងគឺសាសនាអ៊ីស្លាមមិនតម្រូវឲ្យទេនេះគឺជាទៅនៅបញ្ហាដែលតើទៅសៃកូបានអល់ឡោះតាឡាអលហាំឌូលឡាអរគុណសាសយើងថាចប់ត្រឹមពីសំណួរហ្នឹងក៏ប៉ុន្តែខ្ញុំឃើញសំណួរមួយនេះវាតកតនឹងប្រធានបတ်របស់យើងខ្ញុំគិតថានេះសុំមួយទៀតចុះសាសហើយយើងខ្ញុំគិតថាយើងនឹងបញ្ចប់នឹងសំណួរនេះអ៊ីនសាឡោះកម្មវិធីរបស់យើងសំណួរពីគណៈនៃ Facebook ឈ្មោះ Sydney តួនតានៅពេលដែលយើងទៅណាឆ្ងាយចូលព្រៃឬទៅចំការហើយនៅឆ្ងាយពីប្រភពទឹកនោះប្រហែលទឹកនោះហើយទឹកដែលយើងមានតិចតួចពី5កន្លះលីត្រ500មីលីលីត្រទៅ1000មីលីលីត្របាទ5លីត្រហ្នឹងតើយើងអាចយកទឹកសម្យ៉ាងបានពេញលេញដែរឬទេសូមអរគុណដល់ទូនទួនជាសំណួរបើគំរូទឹកយើងមានទឹកត្រឹមតែកន្លះលីត្រឬក៏ត្រឹមតែ1លីត្រមកដបទឹកសុទ្ធអីចឹងណាហើយយើងអាចយកទឹកវត្ថុបានគ្រប់គ្រាន់ត្រឹមត្រូវដែរឬទេអូសសមូសាالحمد لله والصلاه والسلام على رسول الله ជាងសូមអរគុណដល់ម្ចាស់សំណួរចុងក្រោយនៅក្នុងកម្មវិធីរបស់យើងនិយាយឃើញថាពាក់ព័ន្ធនឹងទឹកកន្លះលីត្រឬក៏មួយលីត្រនិយាយឃើញថាកន្លះលីត្រនេះនៅក្នុងការយកទឹកសម្យ៉ាងរបស់យើងគឺបបោហើយហើយនិយាយឃើញយើងបានដឹងនៅក្នុងវត្តសាសនាវិញយើងគឺយកទឹកសម្យ៉ាងគឺប្រើប្រាស់ទឹកតិចបំផុតយើងកុំចាក់យើងកុំទ្រលាប់ខ្ជិះខ្ជាយទឹកសូម្បីតែនៅក្នុងស្រុកភូមិក៏ដោយមានន័យថាយើងនៅកន្លែងដែលមានទឹកច្រើនក៏ដោយគឺយើងកុំទម្លាប់ចេះជាទឹកពួកពេលខ្លះយើងធ្វើអ៊ីបាដាតដែលខ្លះគាត់ថាគាត់យកវុឌូតាពេលយកវុឌូនោះគាត់បានប៉ាឡាហើយប៉ុន្តែគាត់ឌូសានៅក្នុងពេលជាមួយគ្នាតាមរយៈការចេះជាការចេះជាអញ្ចឹងកន្លែងហ្នឹងយើងឃើញថាទឹកកន្លះលីត្រនេះគឺបបោនឹងសម្រាប់អ្នកឥស្លាមក្នុងការយកវុឌូប៉ុន្តែគាត់ត្រូវចាក់តិចតិចគាត់ត្រូវចាក់តិចតិចនៅពេលយកវុឌូហើយបើមិនដូច្នេះគាត់អាចមើលនៅក្នុង YouTube ដែលអ្នកឥស្លាមគាត់បានធ្វើឲ្យមើលការយកទឹកវុឌូខ្លះគឺគាត់ចំណាយទឹកតិចជាងនឹងទៀតមានន័យថាមិនដល់កន្លះលីត្រទេគាត់អាចយកបានបបោចឹងទឹកប៉ុណ្ណឹងគឺបបោប៉ុន្តែបើសិនបើករណីឧទាហរណ៍ថាគាត់ត្រូវការទឹកនឹងដើម្បីផឹកដោយសារគាត់នៅជាការអត់មានទឹកផឹក
បើគាត់យកទឹកនឹងមកយកទឹកសម្យ៉ាងធ្វើឲ្យគាត់គ្រោះថ្នាក់ដល់សុខភាពរបស់គាត់ខ្លះយើងប្រាប់គាត់ថាគាត់អាចទុកទឹកនឹងសម្រាប់ផឹកទៅគាត់ទៅយកមុំ9នជការសម្បោដីប៉ុន្តែបើគាត់អាចមានទឹកផឹកដែរឬក៏គាត់អាចមកត្រឡប់មកវិញដែលអាចទ្រាំបានមិនគ្រោះថ្នាក់ដល់សុខភាពរបស់គាត់ក៏ប្រើប្រាស់ទឹកនឹងដើម្បីយកវដូយើងឃើញថាបបោហើយកន្លះលីត្រនឹងបបោហើយកន្លះលីត្រប៉ុន្តែបើគាត់មានតម្រូវការចាំបាច់ចំពោះទឹកនឹងគាត់អាចទៅយកមុំហើយទុកទឹកនឹងសម្រាប់ផឹកអរគុណវស្សាអលហាំឌុលឡាសូមហើយក៏សូមស្វាគមន៍អរគុណចំពោះអសិស្សដែលបានចូលរួមឆ្លើយនៅសំណួររបស់បងប្អូនយើងទាំងអស់គ្នាហើយតែប៉ុណ្្នឹងការខ្ជិលខ្ជែងនេះដែរគឺដោយដែលអសិស្សបានលើកឡើងបញ្ញ័យគឺព្យាក្រៃយើងមហាម៉ាត់សុលឡោះសម្រាប់លោកក៏មានការយកចិត្តទុកដាក់ហើយហាមមែនទែនរហូតខ្ញុំនៅចាំមានពេលមួយលោកបានឃើញបណ្ដាអសិស្សបាត់ពួកគាត់កំពុងតែយកទឹកវត្ថុហើយលោកក៏លើកជាឧទានលើកជាសំណួរថាហេតុអីក៏ខ្ជិលខ្ជែងយ៉ាងនេះតែពេលនោះបណ្ដាសហវត្តក៏បានឆ្លើយថាតើគ្រាន់តែការយកវត្ថុនេះចាត់ទុកថាជាការខ្ជិះខ្ជែងដែរឬក៏យ៉ាងណានេះដូចជាអ្វីដែលអស្ចារ្យមូសាបានលើកឡើងបងវិញនៅពេលនោះព្យាករយើងមហាម៉ាត់សុលឡោះសាឡាមលោកបានបញ្ជាក់ថាណាអានពិតប្រកបណាបើទោះជាអ្នកនៅលើទឹកនៅកំពុងតែប្រើទឹកទន្លេដែលកំពុងតែហូរក៏ដោយតែយើងមើលប្រសិនបើរូបភាពនៃការប្រើទឹកយកវត្ថុឲ្យទឹកទន្លេនៅហូរដូចយើងមិនមានអីការឲ្យព្រួយបារម្ភថាត្រូវខ្ជិះខ្ជែងឬក៏មិនខ្ជិះខ្ជែងទេក៏ប៉ុន្តែនេះវាបង្ហាញនៃការយកចិត្តទុកដាក់បង្ហាញនៃការអប់រំរបស់ព្យាករយើងមហាម៉ាត់សុលឡោះអាឡៃហ្វសាឡាមឲ្យចេះថែរក្សាអ្វីដែលមានថែរក្សារបស់ដែលយើងមានស្រាប់ដើម្បីទុកបង្ការខ្លាចពេលណាមួយយើងជួបប្រទះនឹងការខ្វះខាតជួបប្រទះនឹងការលំបាកឬក៏យើងអាចមានបញ្ហាណាមួយនេះយើងអាចមានឱកាសបានប្រើប្រាស់វាបានល្អច្រើនអញ្ចឹងសូមតាមកម្មវិធីយើងលើម៉ោងច្រើនហើយប្រហែលជា40នាទីហើយចឹងខ្ញុំគិតថាដល់ពេលវេលាចុងក្រោយហើយក៏សូមថ្លែងអំណរគុណទៅពួកជួនតួននិងអសាស្ត្រទាំងអស់គ្នាដែលបានចំណាយពេលវេលាក្នុងការចូលរួមចែករំលែកនូវចំណេះដឹងហើយក៏សូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃហើយពេលវេលារៀងយប់ដែរហើយពិសេសបងប្អូននៅតាមភូមិស្រុកភូមិគឺរៀងយប់យូរមែនតើហើយបងអ្នកទីក្រុងដូចថាមិនសូវជាមិនទាន់យប់យូរតែឥឡូវនេះយើងមានការវិបត្តិរឿងជំងឺឆ្លងចេះទៀតក៏មិនខុសប្លែកគ្នាពីនៅស្រុកភូមិប្រហែលដែរមកទៅជីវិតទីក្រុងក៏ដូចជាទីជនបទដែរឥឡូវនេះដូចជាសហប្រហែលគ្នាហើយព្រោះអត់មានអ្នកណាចេញទៅណាបានទេអញ្ចឹងអល់ហាំឌុលឡាហើយជាចុងក្រោយផងដែរសូមមកអោបសូមខន្តីអភ័យទោសពូកំហុសឆ្គងឬក៏ពាក្យពេចន៍ណាមួយដែលមិនសមរម្យឬក៏ប៉ះពាល់ត្រង់ចំណុចណាមួយនោះគឺក៏សូមបងប្អូនទាំងអស់គ្នាមេត្តាយោគយល់អាចថានឹងផ្ដល់ជាមតិជាយោបល់ក្នុងការស្ថាបនាកែតម្រូវពួកយើងខ្ញុំទាំងអស់គ្នានឹងធ្វើការកែតម្រូវនៅពេលកម្មវិធីស្រាវជ្រាវទៀតអ៊ីនសាអល់ឡោះនឹងមកដល់ពេលនេះយើងក៏សូមបញ្ចប់ហើយមុននឹងបញ្ចប់ក៏សូមទូអាបូសួងពីអល់ឡោះជាម្ចាស់ឲ្យទ្រង់លើកលោកបបាត់នៅជំងឺរាតត្បាតដែលយើងកំពុងតែជួបប្រទះនៅពេលបច្ចុប្បន្នទាំងនៅក្នុងស្រុកខ្មែរយើងក៏ដូចជានៅក្នុងពិភពលោកទាំងមូលឲ្យអល់ឡោះជាម្ចាស់បំបាត់ជំងឺនេះឲ្យផុតពីផែនដីរបស់យើងនៅពេលឆាប់ឆាប់ហើយដូចគ្នាក៏យើងមិនត្រូវភ្លេចនៅការពិនិត្យលើខ្លួនឯងរបស់យើងតើយើងគ្រប់គ្នាបានប្រព្រឹត្តនៅកំហុសអីខ្លះជួនកាលគ្រោះថ្នាក់ឬក៏បម្រាមផ្សេងផ្សេងវាកើតឡើងដោយសារតែទង្វើអាក្រក់របស់មនុស្សលោកយើងនេះឯងអញ្ចឹងយើងព្យាយាមពិនិត្យមើលនៅទង្វើរបស់យើងគ្រប់គ្នាហើយកែតម្រូវប្រសិនបើមានចំណុចខ្វះខាតឬខុសឆ្គងត្រង់ណាអញ្ចឹងក
ក៏សូមគោរពលាពីបងប្អូនទាំងអស់គ្នានឹងបញ្ចប់កម្មវិធីរបស់យើងដោយយើងទូអាកាហ្វារ៉ាទុលមជ្លីសដោយបញ្ចប់នៃកម្មវិធីរបស់យើងនេះគឺសុបហានាឡោហ៊ុមម៉ាវ៉ាបិហាំឌីកាអាស្ហាដអាឡាអ៊ីឡាហ៍អ៊ីឡាអ៊ាន់តាអស្តាហ្វីរូកាវ៉ាអ៊ូប៊ូអ៊ីឡៃហ៍